ចត្តារោធម្មាវឌ្ឍន្តោធម្មារីពុទ្ធពោទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈពោទាំងឡាយ4ប្រការនេះសិរីវឌ្ឍន្តោក៏សូមវ័យវឌ្ឍនាការចម្រុងចម្រើនចូលកើតកាលមានដល់ព្រះករណាប្រគុណម្ចាស់ព្រះថេរានុថេរៈគ្រប់ព្រះអង្គគ្រប់ឋានានុក្រមទូទាំងព្រះរាជាណាចក្រកម្ពុជារួមជាមួយប្រជាពុទ្ធបរិស័ទបងប្អូនប្រុសស្រីលោកយាយលោកតានៅក្នុងគណៈពេលនេះខ្ញុំប្រកាសអាត្មាភាពទាំងពីរព្រះអង្គគានឹងបានឱកាសដើម្បីអរតនីទៅពធរបស់ព្រះបរមសាស្តាយកមកប្រកាសសម្ដែងតែមុននឹងសម្ដែងសូមធ្វើនៅការខន្តីអភ័យទោសដល់សំណាក់ប្រជាពុទ្ធបរិស័ទលោកយាយលោកតាក្រែងបើសិនជាការសម្ដែងថ្លាថ្លែងនៅព្រះធម៌ទេសនាខុសឆ្គងដោយបទបាតអក្ខរៈភ្ជញ្ជនៈភាសាបាលីឬក៏សេចក្តីអត្ថាធិប្បាយបរិយាយត្រង់ចំណុចណានីមួយពំកបដល់អធិស្រ័យប្រតិទឹកចិត្តរបស់ព្រះករណាប្រគុណម្ចាស់ប្រថេរានុថេរៈសាធុសប្បុរសជនទាំងនោះក៏សូមមេត្តាខន្តីសន្តោសប្រោះប្រណីដល់ខ្ញុំព្រះករណាអាត្មាភាពទាំងពីររូបនៅក្នុងគណៈពេលនេះផងសូមប្រគេនពរនិងចម្រើនពរនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថុរតនតយស្សៈខ្ញុំព្រះអង្គម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំឧទ្ទិសដៅចំពោះប្រជុំ3នៃព្រះត្រៃរតន៍គឺគុណព្រះពុទ្ធរតនៈ1គុណព្រះធម្មរតនៈ1និងគុណព្រះសង្ឃរតនៈ1ដោយសេចក្តីជ្រះថ្លានិងដោយសេចក្តីគោរពសពសពកាលសពវេលាសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះសង្ឃរាជទាំងពីរគណៈមន្ត្រីសង្ឃព្រះថេរានុថេរៈគ្រប់ព្រះអង្គគ្រប់ឋានានុក្រមទូទាំងព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពនមស្ការស្រឡាញ់រាប់អានចំពោះប្រគុណម្ចាស់ថេរបញ្ញោឡុងចន្ទថាដែលមានប្រវត្តិមានយ៉ាងសង្ហានៅខាងស្ដាំដៃខ្ញុំកណានេះរួមជាមួយអាវុសោទាំងពីរព្រះអង្គផងដែរចម្រើនពរសម្ដេចទ្រង់ឯកឧត្តមអ្នកអង្គញាលោកជំទាវលោកស្រីអ្នកនាងកញ្ញាប្រជាពុទ្ធបរិស័ទយុវជនយុវតីកុមារាកុមារីបងប្អូនប្រុសស្រីជនរួមជាតិរួមសាសនាទាំងឡាយដែលកំពុងតែផ្ទៀងនៅសោតិន្ទ្រិយារម្មណ៍ត្រង់ត្រាប់ស្ដាប់ក្រេបជញ្ជក់យកនៅឲ្យជារសនៃព្រះសទ្ធម្មវិសេសទេសនានៅក្នុងគណៈពេលនេះនៅក្នុងកម្មវិធីបុណ្យបច្ច័យ4ចម្រើនបជួននិងតក្កណានុបទានដាពឹស្ដា7ជាប់ហើយខ្ញុំកណាអាត្មាភាពកំពុងតែធ្វើអារម្មកម្មបត្តិបបាច់បបោចនេះគឺតាំងខ្លួនឯងជាព្រះមហាថេរពីព្រោះសម្ដែងជាទូទៅហើយដោយសារតែការផ្ដល់ឱកាសពីសំណាក់ប្រគុណម្ចាស់ឡុងចន្ទថាឲ្យអាត្មានឹងសាកសួរលោកនឹងឲ្យប្រគុណម្ចាស់អនុញ្ញាតហើយលោកម្ចាស់វោហាសាស័ព្ទនឹងធ្វើជាព្រះអនុថែដើម្បីឆ្លើយនៅអដ្ឋបញ្ហាកម្មដែលពុទ្ធបរិស័ទនៅខាងស្ដាំដៃអាត្មានេះពនាមថេរបញ្ញោឡុងចន្ទថាស្រាប់បានទេញាតិញោមនឹងឲ្យបែកពីប្រគុណម្ចាស់យូរនៅបែកគ្នាចិត្តមួយខែញោមតែជួបគ្នាថ្ងៃនេះឯងហើយជួបគ្នានឹងបានឃើញគ្នាថ្ងៃនេះហើយប្រភពនឹងដូចទៅមកពីឥណ្ឌាញោមទៅឥណ្ឌាយូរយូរមកដូចឥណ្ឌាខ្មៅប៉ែសហ្មងអត់មានសទៅឥណ្ឌាកាត់រោជនជាតិឥណ្ឌាពណ៌សបោកាយណាចំោះស្រួយផ្លែមនិងដូចជនជាតិឥណ្ឌាសង្ស័យទៅធ្វើចំោះឲ្យបានស្អាតជាងមុនទៀតញោមបែកលោកចិត្តមួយខែនៅស្រស់ស្អាតដដែលណាចឹងម្សិលមិញដូចឃើញទៅទេសឯណាបាត់ដបងណាថ្ងៃនេះបានមកដល់ពេញជួបពុទ្ធបរិស័ទ លោកយាយលោកតានៅកម្មវិធីបុណ្យនេះនៅភូមិត្រពាំងទទឹងសង្កាត់ពនសាំងខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញហើយនៅក្នុងកម្មវិធីបុណ្យចម្រើនបច្ចុប្បន្នជូនទៅដល់អ្នកម្ដាយសាន់ជីណាញោមជីមួយហ្នឹងហ៎បើហើយញោមប្រុសទៅណាឯងស្លាប់បាត់ហ៎អូបើស្លាប់ប្រហែលឆ្នាំហើយ3ឆ្នាំជាងអូ20ឆ្នាំជាងហើយញោមស្រីមិនជុំអញ្ចឹងញោមនោះមិនចឹងបើសំណោះញោមប្រុសហ៎អូអត់មាននឹកឃើញប្តីទេអូនឹកឃើញឪពុកធ្វើមរណកាលនឹង20ឆ្នាំជាងហើយដែលកូនចៅប្រពនៅកម្មវិធីបុណ្យនេះហើយឧទ្ទិសកុសលទៅដល់លោកតាយិនសាន់លោកយាយតុយចាមអ៊ំប្រុសសាន់ស៊ីមលោកហងលោកយាយអ៊ុនថៃលោកឪពុកអ៊ុនឈុនអ្នកម្ដាយឈុនសុកខេងព្រមទាំងញាតិកាទាំង7សន្តានដែលគាត់បានធ្វើមរណកាលគឺការបែកកាយទម្លាយខណ្ឌអំពីលោកនេះទៅកាន់បរលោកខាងមុខហើយនោះអ្នកផ្ដើមបុណ្យមានអ្នកស្រីឈុនសុក្រីនិងលោកឈួនច័ន្ទនីព្រមទាំងបុត្រញោមណាឈ្មោះច័ន្ទនីដោយអាត្មាហ៎ហីស្អាតដោយអាត្មាទៅញោមញោមច័ន្ទនីឈ្មោះដោយអាត្មាព្រមអត់មានឈ្មោះច័ន្ទថាទេនេះនេះលោកឈុនថាឯណាញោមថាណាញោមថាអាក្រក់ដោយព្រះអង្គច័ន្ទថាចឹងពោអត់ទេស្អាតថ្ពាល់ខួចទៀតណាមិនធម្មតាទេញោមប្រុសស្អាតទៅថ្ពាល់ខួចព្រះអង្គច័ន្ទថាមិនខួចថ្ពាល់ទេទៅខួចអាកន្លែងផ្សេងណាអត់ខួចថ្ពាល់ទេច័ន្ទថាដូចគ្នានិងអ្នកស្រីឡាយសុភាពលោកឈុនរិទ្ធនិងអ្នកស្រីសួងសំអឿនអ្នកស្រីឈុនផល្លាលោកឈុនដុល្លារនិងញោមឌូរដ្ឋាលោកឈុនសំណាងនិងអ្នកស្រីសានស្រីស្រីរ៉ាន់ថ្ងៃនេះអ្នកទាំងអស់គ្នាប្រារព្ធនៅកម្មវិធីបុណ្យនេះប្រព្រឹត្តទៅនៅថ្ងៃអង្គារ12រោចរដូវខែបគុណឆ្នាំរកានុបស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី13ខែមីនាឆ្នាំ2018វេលាថ្មនេះគឺម៉ោង1រសៀលចាប់ផ្ដើមសម្ដែងនៅពធទេសនានិមន្តអាត្មាទេសម៉ោង1ស្រាប់បានទេញោមព្រះអង្គគ្រូឡុងច័ន្ទថាមកម៉ោង12កន្លះគេមុនម៉ោង1មកទេសម៉ោង12កន្លះញោមមុនលោកម៉ោង12កន្លះដឹងហីបើម៉ោង1លោកលឿនជាងអាត្មាទៀតញោមមិននឹងចង់ទេសចោលលោកបញ្ញាទៅទេសឯណាមកក្រេទៀតអាត្មាបញ្ញាទៅទេសនៅទួលគោកចេញពីនឹងទៅទួលគោកចេញពីទួលគោកទៅមើលវិទ្យុនៅកំពង់សោមល្ងាចនេះយប់នេះត្រូវទៅដល់កំពង់សោមខេត្តព្រះសីហនុដោយសារវិទ្យុមានបញ្ហាទៅពិនិត្យវិទ្យុនៅទីនោះប្រគុណម្ចាស់ឡុងចន្ទថាពុទ្ធបរិស័ទលោកយាយលោកតាថ្ងៃនេះដែលគាត់អញ្ជើញមកត្រៀបត្រាដើម្បីចង់ស្គាល់ប្រគុណម្ចាស់ឡុងចន្ទថាតើមានភក្ត្រាស្រស់ស្អាតយ៉ាងណាឮតែសំឡេងកោកកោកសំឡេងបាច់បាច់តាមរលកប៉ុស្តិ៍វិទ្យុពូកែថាអុយលោកយាយលោកតាពូកែសរសើរតាតាសំដែងកវីវោហាញាតិញោមចង់ស្ដាប់នៅព្រះធម៌ទេសនាថ្ងៃនេះតើប្រគុណម្ចាស់ឡុងចន្ទថាមានព្រះធម៌ចំណុចត្រង់ណាអត្ថន័យខ្លឹមសារពន្យាយពន្យល់ចែកជូនទៅដល់ពុទ្ធបរិស័ទក្នុងគណៈពេលនេះកម្មវិធីបុណ្យបច្ច័យ4ចម្រើនបច្ចុប្បន្ននិងតក្កណានុបទានបច្ច័យ4ដែលកូនចៅទាំងឡាយប្ររពធ្វើនឹកឃើញនៅគុណរបស់អ្នកម៉ែដែលឧបាសិកាសាន់ជីមានជីវិតនៅឡើយថ្វីត្បិតតែអត់អំពីលោកឪពុកដែលគាត់ធ្វើមរណកាលចំនួន20ឆ្នាំជាងទៅហើយនៅតែកូនចៅទាំងឡាយនឹកឃើញស្ដាយស្រណោះអាឡោះអាល័យនៅស្នាមញញឹមរបស់លោកឪពុកនៅគុណបំណាច់លោកឪពុកមានមកលើកូនចិញ្ចឹមបីបាច់ថែរក្សាទំនុកបំរុងបង្កើតកូនឲ្យមានវ័យវឌ្ឍនាការចម្រុងចម្រើនរហូតមកទល់នឹងពេលនេះលោកឪពុកស្លាប់ចោលកូនទាំងឡាយរយៈកាលយូរឆ្នាំកន្លងមកហើយធ្វើឲ្យកូនចៅទាំងឡាយនៅកំព្រីកំព្រានៅសល់អ្នកម្ដាយដែលជាអាណាព្យាបាលរបស់កូន កូនចៅនឹកឃើញថាម្ដាយដែលមានជីវិតរស់នៅមិនដឹងថាជីវិតរបស់ម៉ែធ្វើមរណកាលទៅនៅពេលណាទេឪពុកស្លាប់ចោលទៅមួយហើយនៅសល់ម៉ែជាព្រះអរហន្តជាព្រះកន្លោងជាព្រះដ៏ពិសេសពិសាលជាព្រះដ៏ឧត្តមឧត្តមថ្លៃថ្លារបស់កុលបុត្រកុលធីតាមើលញោមស្រីបញ្ជួន6ជាងតើគាត់រស់នៅបានប្រមាណទៀតប៉ុន្មានខែប៉ុន្មានឆ្នាំទៀតអ្នកម្ដាយអើយមានជីវិតចិញ្ចឹមបីបាច់ថែរក្សាកូនអ្នកម៉ែមានជីវិតរស់នៅកូនចៅធ្វើបុណ្យថ្ងៃនេះដើម្បីជាគុណូបការៈសរណហេតុជាការប្រកាសនៅគុណពោលគឺកូនចៅទាំងឡាយជាអ្នកមានគុណមកលើម៉ែឪទាំងឡាយជាអ្នកមានគុណមកលើកូនមានតាំងពីតោសេនតីបោសេនតីជានេនតីជាអ្នកពោពោះពោផ្ទៃជាអ្នកញ៉ាំងកូនឲ្យកើតឡើងជាអ្នកញ៉ាំងកូនឲ្យសប្បាយរីករាយជាអ្នកបង្កើតកូនមកនៅលើភពផែនព្រឹទ្ធពីនេះឪពុកស្លាប់ចោលកូននៅសល់ម្ដាយដែលជាព្រះដ៏ពិសេសពិសាលកូនចៅនៅតែនឹកឃើញស្នាមអនុសាវរីយ៍គ្រាកំសត់ដែលលោកឪពុកពុះពៀគ្រប់សពបែបប្រការដើម្បីកូនចៅប្រុសស្រីទាំងឡាយបានជាក្នុងថ្ងៃនេះកូនចៅប្ររពធ្វើនៅកម្មវិធីបុណ្យបច្ច័យ4មានជ័យវរៈបច្ច័យបណ្ឌបាតបច្ច័យសេនាសនបច្ច័យនិងគិលានភេសជ្ជបច្ច័យថ្ងៃនេះសូមអនុមោទនាមើលមួយសាទៀតមើលញាតិញោមមកកកោកសាធុដូចពីរអ្នកចឹងអនុមោទនាឥឡូវនេះសូមអរតនាប្រគុណម្ចាស់ថេរបញ្ញោឡុងចន្ទានិមន្តបញ្ចេញកវីវោហាអត្ថាធិប្បាយរំគាយសេចក្តីញាតិញោមថ្ងៃនេះអញ្ជើញមកច្រើនណាស់ទៀតណានៅភូមិត្រពាំងទទឹងខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញជាពិសេសចង់ឃើញមុខមាត់ប្រគុណម្ចាស់ឡុងចន្ទានិងចង់ស្ដាប់នៅព្រះធម៌ទេសនាខ្ញុំកណាចង់ឲ្យប្រគុណម្ចាស់បកស្រាយពាក្យមួយថាទានទាំងឡាយក៏បីឲ្យកម្មស្ដាយក្រោយគួរកុំធ្វើទានទាំងឡាយក៏បីឲ្យកម្មស្ដាយក្រោយគួរកុំធ្វើហេតុអីបានជាអ្នកប្រាជ្ញលោកចងក្រងពាក្យទាំងអស់នឹងឲ្យពុទ្ធបរិស័ទពុទ្ធសាសនិកជនចូលរួមជាតិរួមសាសនាទាំងឡាយពិចារណាថាទានទាំងឡាយក៏បីឲ្យកម្មស្ដាយក្រោយគួរកុំធ្វើតើកម្មណាខ្លះជាកម្មស្ដាយក្រោយកម្មអ្វីទង្វើយ៉ាងណាជាទង្វើដែលយើងមិនគួរធ្វើសូមអរតនាប្រគុណម្ចាស់វិសេចនីចែកជូនទៅដល់ពុទ្ធបរិស័ទក្នុងគណៈពេលនេះសូមអរតនានិមន្តអនុមោទនាអ្នកមត្ថុរតនតយសៈទូលព្រះបង្គំខ្ញុំព្រះករណាជាម្ចាស់សូមនមស្ការថ្វាយបង្គំប្រជុំ3ព្រះត្រៃរតន៍ដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាដ៏ពងខ្ពស់ទូលព្រះបង្គំខ្ញុំព្រះករណាសូមនមស្ការសម្ដេចព្រះសង្ឃរាជសម្ដេចព្រះសង្ឃនាយកនិងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមដោយសេចក្តីគោរពកោតក្រែងដល់ក្រៃលែងហើយសូមនមស្ការព្រះមហាមេត្តាបាឡោដុងចន្នីដែលមានព្រះវត្តមានលើគ្រែធម្មាសនៈនេះហើយសូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដែលបានអញ្ជើញមកចូលរួមឧបត្ថម្ភជ្រោមជ្រែងក្នុងកម្មវិធីបុណ្យចម្រើនបច្ចុប្បន្នបច្ច័យ4នាឱកាសនេះថ្ងៃនេះការសម្ដែងធម៌ទេសនាពីព្រះអង្គញាតិញោមឥឡូវក៏ដោយភារៈដែលអាត្មាភាពត្រូវចូលរួមបានឱកាសសម្ដែងពធទេសនានៅក្នុងថ្ងៃនេះមុននឹងសម្ដែងធម៌អាត្មាភាព ចង់ផ្ញើសារវីដេអូថ្ងៃនេះជូនទៅដល់ប្រិយមិត្តអ្នកទស្សនាតាម Facebook មានគេបង្ហោះសារមួយមកអាត្មានេះដូចជាមិនសូវសមណាប៉ុន្តែបើទៅតាមទង្វើសរសេរហ្នឹងទង្វើរូបភាពដែលមានដាក់អក្សរដាក់អីបដែតលើរូបហ្នឹងគឺពួកអាជេលោកហ្នឹងហើយពួកអាជេលោកហើយក្នុងហ្នឹងមានអ្នកនាងមេងកែវពេជ្រចិន្តាគេដាក់រូបគាត់ប៉ុន្តែមិនដឹងគាត់ឬក៏មិនទេមានសរសេរពាក្យរឿងរ៉ាវច្រើនប៉ុន្តែមើលទៅដូចមិនប៉ះมันមានឈ្មោះឡុងចន្ទថានៅហ្នឹងឯងប៉ុន្តែបើមានជនជនខលខូចនោះវាដាក់រូបអាត្មានៅហ្នឹងថ្ងៃអាត្មាទៅឥណ្ឌាអាត្មានិយាយអារឿងយាយប៉ែប្រកេនអាត្មា100រូបពីរនោះអាត្មាដល់បើប្រកេនប៉ុណ្ណឹងប្រកេនទៅអីតែប្រកេនទៅស្អីប៉ុណ្ណឹងបើអត់សុំលោកវិញទៅអាត្មានិយាយមែនប្រកេនទៅស្អីគ្រាន់តែពាក្យប៉ុណ្ណឹងអាថោកទៀតនឹងយកបរោះដូចផ្ទះឥឡូវជួយតាមដានអាបរោះហ្នឹងឲ្យរមមុខឲ្យអាត្មាឃើញឲ្យ1000ដុល្លារហ្មងចាប់បានស្អែកឲ្យស្អែកអត់និយាយលេងទេឲ្យទៅរួមមុខអាមួយនឹងឃើញនេះអត់ស្គាល់ឡុងចន្ទថាណាមានដងច័ន្ទនេះផ្អែមផ្អែមមកលួចឯអូនអ្នកចម្រៀងក៏ដោយអ្នកមិនចម្រៀងក៏ដោយធ្វើអីធ្វើទៅឲ្យតែឯងស្រួលទៅប៉ុន្តែបើហ៊ានតែប៉ះពាល់ឡុងចន្ទថាមិនឲ្យរួចខ្លួនដូចគ្នាអ្នកឯងលេងខ្ញុំខ្ញុំលេងអ្នកឯងដូចតែគ្នារឿងអីដែលថាឲ្យរួចខ្លួនបើនិយាយពីអ្នកគ្រប់គ្រងខ្វះស្អីអ្នកគ្រប់គ្រងឡុងចន្ទថាមកពិភពលោកដូចតែគ្នាចឹងមែនទេប៉ុន្តែគាត់ថាផ្ដាំផ្ញើថាក្នុងសារហ្នឹងសរសេរទៅដូចអត់មានឃើញឈ្មោះឡុងចន្ទថានៅហ្នឹងទេឃើញតែរូបភាពដែលអាជនខលខូចវាកាត់តវាដាក់បដែតនៅហ្នឹងឯងប៉ុន្តែបើសិនជាញោមអ្នកសរសេរនឹងចេញឈ្មោះចំហើយតាអាមេហើយតួហើយអត់មានទុកដល់ស្អែកទេប៉ុន្តែឥឡូវតាមដានឲ្យច្បាស់សិនកុំតាន់អាលេងព្រោះវាមិនតាន់ច្បាស់ឥឡូវសុំឲ្យច្បាស់សិនហើយអ្នកមើលទាំងឡាយអ្នកទស្សនាទាំងឡាយហ្នឹងតាមដានមើលទៅសង្កេតមើលបើច្បាស់ហើយពិតប្រកបហើយអាហ្នឹងទៅសិនហើយអត់មានទុកទេអត់មានទុកដល់ស្អែកចឹងហ្មងតែឥឡូវវាមិនតង់ច្បាស់មានអ្នកឆាតប្រហោះឲ្យមើលហ្នឹងថាដូចជាមិនតង់ច្បាស់លោះទេលោកបងកំតន់អាលឈប់សិនខន្តីសិនណាបងអង្គសិនព្រោះអាត្មាប៉ះអាត្មាមិនបានទេអ្នកសារព័ត៌មានក៏ដោយចូលមើលហ្នឹងតែដល់សេអីមិនស្រួលដាក់ប៉ើងដូចតែគ្នាញ៉េព្រោះឡុងចន្ទថាមិនមែនអ្នកខូចទេណាឡុងចន្ទថាអ្នកនិយាយដើមមនុស្សខូចឡុងចន្ទថាមិនមែនខូចទេឡុងចន្ទថាអ្នកនិយាយដើមមនុស្សខូចបើមនុស្សណាខូចអាហ្នឹងតែដឹងតែលឺគឺទៅហើយបើថាត្រឹមត្រូវទេនៅតែស្ងៀមទុកមាត់ស៊ីបាយទៅនឹងគ្រាន់តែផ្ដាំផ្ញើប៉ុណ្្នឹងឯងគាត់ថាសាច់រឿងហ្នឹងវាមិនតន់ច្បាស់ទេហើយបើសិនជាច្បាស់ថាឡុងចន្ទថាចំឡុងចន្ទថាហើយត្រៀមទៅអ្នកលេងឡុងចន្ទថាតាមទៅពេលលេងឡុងចន្ទថាលេងវិញមិនក្រោមពី30រោងទេនឹងឲ្យរៀងហើយដាក់មួយឆ្អែតហើយមួយចុកទៀតមកមកមកស៊ីបាយមកអន់បាយមួយខែធានាថាអន់បាយមួយខែឃើញទេនឹងគ្រាន់តែផ្ដាំផ្ញើប៉ុណ្្នឹងទេព្រោះឥឡូវវាមិនតាន់ច្បាស់មិនចាំឲ្យច្បាស់សិនតាមដានឲ្យច្បាស់ព្រោះរឿងរ៉ាវដែលអាត្មាគេឆាតឲ្យមើលមិញហ្នឹងបើតាមមើលការសរសេរហ្នឹងដូចអត់មានប៉ះពាល់ចំឈ្មោះអីផងហ្នឹងព្រោះមានអ្នកឆាតមកប្រាប់ណាគេសេវសរសេរអក្សរហ្នឹងអក្សរដែលកត់សរសេរហើយហ្នឹងសេវមក Messenger ឲ្យឡុងចន្ទថាដូចអត់ឃើញទេប៉ុន្តែមានណាអាមួយណាទេដែល វាយកអាពាក្យអាត្មានិយាយណាអានេះនិយាយលេងមិនលេងដូចមែនណាណារឿងទៅឥណ្ឌារឿងលុយ100រូពីនោះហើយក៏អាមួយនឹងវាចង់បានហើយបើមួយនឹងចង់បានមកជួបឡុងចន្ទថាមកនៅវត្តភ្នំបរិយឲ្យ50ដុល្លារមកដល់វត្តឲ្យ50ដុល្លារហើយជូនទៅមន្ទីរពេទ្យទៀតទៅព្យាបាលហើយហ្នឹងឲ្យរៀងមើលមុខឲ្យច្បាស់ណាយាយយាយមើលមុខឲ្យច្បាស់មើលឲ្យជាក់ចាំញាក់ចិញ្ចើមមកស្រុកខ្មែរគ្មានពីរទេមានតែមួយទេគ្មានជាពាក់អាណាមរៀលសំដីនឹងគ្រាន់តែផ្ដាំផ្ញើអញ្ចឹងឲ្យហើយការងាររៀនខ្លួនគ្រាន់តែផ្ដាំអញ្ចេះហើយបើតាមមើលទៅជនខលខូចក្នុងពុទ្ធសាសនាវាមានច្រើនវាមិនមែនតិចទេវាមានច្រើនប៉ុន្តែសូមផ្ដាំថាអ្នកទស្សនាអ្នកធ្វើបុណ្យអ្នកអានេះមិនចំពោះអ្នកណាទេទូទៅទាំងអស់អ្នកធ្វើបុណ្យអ្នកធ្វើទានអ្នកចូលចិត្តលោកអ្នកញ៉ែលោកបានអ្នកញ៉ែលោកមិនបានហើយលួចខឹងលោកហ្នឹងអាហ្នឹងវាមានច្រើនព្រោះមាននាងខ្លះហ្នឹងស្រឡាញ់លោកដល់លោកមិនស្រឡាញ់វាលួចនិយាយដើមលោកអាហ្នឹងមានអញ្ចឹងដែរតែមិនមែននាងម្ដុំនេះទេមិនបាច់ពេកមាត់គ្មានណាគេថាទេវាស្អីណាស្រាប់ពេកមាត់បាច់ទេគ្មានណាគេថាទេគេនិយាយតកែវនោះទេចឹងបានថាមានអ្នកពេញចិត្តលោកមានអ្នកមិនពេញចិត្តនឹងលោកហើយសូមផ្ដាំទាំងអស់មកពិភពលោកនឹងផ្ដាំអ្នកធ្វើបុណ្យទាំងឡាយអាត្មាមិនកាន់ជើងលោកទេប៉ុន្តែយើងនិយាយឲ្យវាត្រឹមត្រូវបើយើងមិនពេញចិត្តធ្វើជាមួយបុណ្យជាមួយលោកណាយើងកុំធ្វើទៅវាជាប់ហ៎ពេញចិត្តលោកណាវត្តណាទៅធ្វើវត្តហ្នឹងនោះវាជាប់រឿងហ្នឹងឃើញទេហើយបើថាចង់ថាឲ្យអ្នកណាម្នាក់ថាឲ្យចំទៅសំណុកគេដោះស្រាយឃើញទេគ្រប់គ្នាទាំងអស់ហើយដោយអាត្មាទេសនារាល់ថ្ងៃនេះអាត្មាមិនដែលខ្វល់ពីអ្នកណាមកជីវិតមួយដូចជាគ្នាមកណាជីវិតពីរឃើញទេអារឿងងាប់អារឿងរស់ជារឿងធម្មតាវាមានអាណាកិច្ចផុតជិះរួចចឹងគាត់ណាផ្ដាំផ្ញើថាពេញចិត្តចាំធ្វើបើមិនពេញចិត្តមិនបាច់ធ្វើទេមិនខ្វះកន្លែងយើងធ្វើទេហើយបើបកែទៅនឹងលោកមកពេកទៅបួសម្ដងទៅឲ្យលោកសឹកមកយកប្រពន្ធឲ្យអស់ហើយទៅបួសម្ដងនោះអាអ្នកបកែទៅវាបួសបានប្រហែលខែហ្នឹងគ្រាន់តែអត់តន់និយាយធ្ងន់ធ្ងរហ្នឹងគ្រាន់ប្រឆាត់តិចតិចហ្នឹងតែប្រឆាត់តែរៀងធ្ងន់បន្តិចហ្នឹងផ្អើលមករោងហ្នឹងអស់ឥឡូវមើលមុខឲ្យច្បាស់ប្រាប់ហើយកុំចេះតែហ៊ានមួយឡុងយ៉ាងថាកូនប៉ាហុំម៉ាក់ពៅនៅស្គន់នេះម៉ាក់ពៅអាត្មានោះអាវក្រហមហ្នឹងអត់មើលទេអត់មើលម៉ែឡុងយ៉ាងថាទេមានប៉ប៉ិនពីងហ្នឹងមិនមើលទេថ្ងៃនេះមកយាមកូនសម្លាញ់បើថ្ងៃនេះដាក់ម៉ែមកម៉ែមៀតធំមកគាត់តែចូលឡានផ្អៀងកង់មុខឃើញទេគេញាតញោមដល់អញ្ចឹងនាងមើលព្រាតហ្នឹងហើយម៉ែអាត្មាម៉ែអាត្មាជូនអាត្មាទៅថៃទៅវះហ្នឹងហើយហ្នឹងហើយម៉ែហ្នឹងហើយគ្មានម៉ែណាទៀតទេតាមអាត្មាទៅជូនអាត្មាទៅហ្នឹងអញ្ចឹងបានថាកុំចេះតែមើលងាយគ្រឿងលោកមើលងាយបានតែលោកណាអង្កាក់អង្កោញទេមើលងាយចុះបើថាលោកគេគ្រាន់បើដែរក៏មើលងាយអីបើសក់មើលងាយលោកមធ្យមទេណាតែបើលោកមើលងាយវិញដូចហែកសពុតប៉ះលោកណាមិនដឹងលោកនេះដូចហែកសពុតកុំចេះតែហ៊ាននេះគ្រាន់តែផ្ដាំផ្ញើអញ្ចឹងអត់ខ្លាចអត់ញញើតទេបណ្ដារឿងណាដែលវាមិនតន់ពិតអាហ្នឹងអត់តន់ធ្វើអីទេតែប្រសិនបើពិតច្បាស់លាស់អញ្ចឹងមែនហើយត្រៀមទៅអូននឹងគ្រាន់តែផ្ដាំផ្ញើប៉ុណ្ណឹងចុះ ហើយចាំមើលតាមដានបន្តទៀតដងចាន់នេះអីជួយតាមដានឲ្យផងព្រោះដងចាន់នេះនេះគេផ្អែមល្ហែមរហូតម្លោះហើយគេមិនសូវចេះមានគេស្អប់ទេប៉ុន្តែដល់អ្នកមុនចាញ់ឡុងចាំថាទេណាសូវមានទេដងចាន់នេះនឹងក៏បានតែខ្មោចលងទឹកមកអឺគេបែកឡុងចាំថាយូរគេនឹកឡុងចាំថាដែរបាត់ឡុងចាំថាខ្ពើមនឹកព្រោះស្អប់មុខតាំងពីអានទឹមប្រទេសកែបថ្មីបានគ្រឿងសមុទ្រលេងអស់ខានឯងស្អប់មុខមកមនុស្សហើយអឺផ្សាយមួយថ្ងៃនោះធ្ងន់ញោមហើយទេសនានៅស្ដៅយើងអាស្ដៅស្រុករតនមណ្ឌលចេញពីស្ដៅទៅទៅទេសវត្តកប្រង់ដល់ទៅទេសវត្តកប្រង់វាមិនដឹងផ្លូវទៅវៀងបៃលិននេះណាកំរៀងនេះណានោះដល់ងើបមកវិញទៀតម៉ែចិត្តបវលកប្រង់ហ្នឹងចិត្តបវលហើយឯងធ្លាក់ដល់ផ្សារព្រំណាអើយមូលនោតម្សិលមួយថ្ងៃវេទនាញោមហើយធ្ងន់ណាស់ហើយបានទៅដល់ណាភ្នំសពៅកន្លែងផ្ទះលោកម្ចាស់ដងច័ន្ទនេះនេះខ្ញុំកណាក៏ស៊ើបសួរប្រវត្តិដឹងអស់ហើយដងច័ន្ទនេះដងយ៉ាងនេះនេះនៅកណ្ដាប់ដៃឡុងយិនថានេះស៊ីផុយណាទៅដល់ជួបលោកព្រះអង្គលើភ្នំចុះឮថាដងច័ន្ទនេះផ្ទះនៅចិត្តនេះហើយនៅដងណាបានលោកទៅអូនៅខាងនោះគុណនៅខាងនោះចឹងបានថាស្គាល់ហើយញោមស្គាល់ច្បាស់ហើយថ្ងៃណាតនេះទៅដុតផ្ទះលោកចោលលោកមិនដឹងដែរញោមព្រោះលោកនៅនេះឃើញមុខអញ្ចឹងចឹងឯងថាត្រឹមត្រូវអត់សូវត្រឹមត្រូវទេញោមមនុស្សហ្នឹងហើយសេជើចិត្តឡងចាំថាអាត្មាហងៃរៀងខ្វៀងខ្វៀងមិនសូវចង់ជួបប្រមាណទេមកពីស្អប់រឹកអារបៀបបានរបស់ឆ្ងាញ់លេងតែឯងហើយនិយាយមកធ្វើឯងត្រឹមត្រូវមកស្អប់អញ្ចឹងចឹងអីមិនចង់បាត់ដៃកប់មុខអីវិញអឺចេះញោះលោកទៅញោមហើយលោកលេងខឹងលេងអីអស់ហើយមនុស្សលោកមនុស្សលោកដល់ថ្នាក់ខ្មោចលើហ៊ានធ្វើណាអស់កន្លែងនិយាយញោមមនុស្សបើថាខ្មោចនៅប្រកាន់ក្រន់ដល់ខ្មោចលេងប្រកាន់ជាប់ហើយមនុស្សណាប៉ុន្តែសំដីសំដៅគេផ្អែមហើយបានវិសុគេនោះអូសំលេងដូចសំលេងដូចគោលន់មិនក៏ដោយតែចូលដល់វិសុគេនឹងសំលេងបរោះអស់តោះញោមដងច័ន្ទនេះសំលេងគេប៉ុណ្ណេះណាអាត្មាព្រឹកមិញលោបស្ដាប់តិចមើលព្រោះទំទិញអា Samsung មួយឆ្នាំ2018នេះសំលេងវាសូត្រែត្រែអស់ទូរស័ព្ទនេះបើបានទៅតកែវយកដូរវាវិញវាមានប៉ុស្តិ៍រ៉ាឌីយ៉ូដល់ស្ដាប់ទៅឮសំលេងអូបរោះហើយវិសុនេះចឹងបានយាយតាចូលចិត្តស្ដាប់ខ្លាំងហើយអាត្មាថ្ងៃនេះត្រូវទៅទេសនានៅម្ដុំអាកាអារកកាអាយើងកំពង់ចាមណាតាមតាមផ្លូវស្អីគេនេះអត់ទេទៅតាមស្អីគេកាអាទៅខ្ចៅហ្នឹងណាហ្នឹងហើយទេសហ្នឹងហើយក្រេទី3ទេសប៉ុនខ្មោចគេនៅទួលវត្តស្ទឹងមានជ័យប៉ុនហ្នឹងដូចតាំងប្រហែលថ្ងៃហើយដូច7 8ថ្ងៃឥឡូវគេមុនហើយក៏គេចង់បានពេកបានថាអឺអើទៅតាមពិតថាទេសតែ2ហ្នឹងរួចទៅវត្តហើយណាឥឡូវនេះព្រះមហាដងច័ន្ទនេះលោកបច្ឆាសុភាសិតភាសិតអាម៉េចមិញភ្លេចហើយទានទាំងឡាយក៏បីឲ្យកម្មដែលស្ដាយក្រោយកុំប្រព្រឹត្តកម្មដែលស្ដាយក្រោយកុំប្រព្រឹត្តចុះបើដឹងថាស្ដាយក្រោយអាណាប្រព្រឹត្តចឹងមែនទេញោមសុភាសិតបុរាណសុភាសិតបុរាណនេះតលសួរចាស់បុរាណបានដឹងសួរតាតាយើងនេះទានទាំងឡាយក៏បីឲ្យធ្វើកម្មស្ដាយក្រោយកុំប្រព្រឹត្តទានអ្នកគេប្រែថាអំណោយគេប្រែថាការឲ្យទាននេះឯងគឺជាស្នេហ៍ពូកែស័ក្តិសិទ្ធក្នុងលោកនេះមហាស្នេហ៍ក្នុងលោកមាន4ក៏មានមាន2ក៏មានបើអាត្មាលើកយក2ហើយលើកយក4នឹងមក ទី1ទានអ្នកប្រែថាអំណោយប្រែថាការឲ្យទី2គឺមេត្តាឲ្យទានប្រកបដោយមេត្តាដាក់ស្នេហ៍ដោយទាំងមនុស្សទាំងទេវតាដោយទាំងឆ្កែទាំងជ្រូកទៀតឥឡូវញាតិញោមពិចារណាមើលសត្វឆ្កែសត្វឆ្កែបើយើងដាក់បាយឲ្យវាស៊ីរាល់ថ្ងៃសួរថាវាឃើញយើងវារត់មករកយើងអត់អាញាតិញោមរត់មករកយើងលឹកដៃលឹកជើងយើងមិនស្រួលអីហក់អោបយើងទៀតមែនទេណាហើយចុះបើយើងឃើញវាមិនឲ្យបាយវាស៊ីហើយចោលតំណប់ជើងដុំដីសួរតែឃើញយើងវាហ៊ានមកក្បែរអត់សូម្បីតែឆ្កែក៏ស្អប់ដែរណាអញ្ចឹងធ្វើទានឲ្យប្រកបដោយមេត្តាចិត្តមេត្តាប្រែមកតការរាប់អានឲ្យគេបរិភោគឆ្អែតហើយចិត្តហ្នឹងរាប់អានគេដោយចិត្តស្រឡាញ់ពេញចិត្តមិនស្អប់មិនខ្ពើមមិនមើលងាយមិនមើលថោកអាហ្នឹងទេវតានិងមនុស្សទាំងឡាយស្រឡាញ់ឥឡូវយើងនិយាយរឿងបច្ចុប្បន្នឲ្យតែញោមណាបកែធ្វើបុណ្យបកែឲ្យទានហ្នឹងអត់ខ្វះទេមនុស្សខ្សែគប់មនុស្សរាប់មិនខ្វះទេគេសួរនាំមិនខ្វះទេគេស្ដីរកអត់ខ្វះទេញាតិញោមហើយញាតិមិនខ្វះហើយបើសិនជាអ្នកនឹងបកែធ្វើបុណ្យឲ្យទានណាបើសិនជាហាមាត់បបួលអ្នកណាផ្អើលទឹកផ្អើលដីទៅអស់ហើយគេណាញាតិញោមហ្នឹងអញ្ចឹងអញ្ចឹងការឲ្យទានប្រកបដោយមេត្តាចិត្តនេះគឺមានគុណានុភាពខ្លាំងទានទាំងឡាយក៏បីឲ្យនឹងយើងគួរក៏បីឲ្យពីព្រោះការឲ្យទានឈ្មោះថាយើងសន្សំទ្រព្យសម្បត្តិទុកនាបរលោកទ្រព្យសម្បត្តិណាពីព្រោះផ្ទះយើងត្រូវភ្លើងឆេះអតិតស្មឹងអគារស្មឹងយ៉ាងនិហរតិភេចនំតាំងតសហោតិនោះណាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងហ្នឹងអត្តភាពគឺរូបកាយយើងហ្នឹងដូចផ្ទះណាហើយផ្ទះហ្នឹងត្រូវភ្លើងឆេះហើយបើសិនជាភ្លើងឆេះយើងឆ្លាតជញ្ជូនទ្រព្យសម្បត្តិចេញអាទ្រព្យសម្បត្តិដែលយើងជញ្ជូនចេញពីផ្ទះបានអាហ្នឹងជារបស់យើងអាណាដែលនៅជាប់ក្នុងផ្ទះភ្លើងឆេះคล้ายជាផេះទាំងអស់យ៉ាងណាមិញផ្ទះក្នុងទីនេះគឺរូបកាយបុគ្គលដែលនៅក្នុងផ្ទះគឺចិត្តទ្រព្យសម្បត្តិដែលយើងជញ្ជូនចេញបានដោយសារការឲ្យទាននឹងឯងអ្នកដែលយើងចេះធ្វើបុណ្យឲ្យទានដាក់បាតប្រសង់សង្គ្រោះចាស់ទូរគតកំសត់អ្នកគ្មានអ្នកកំសត់អ្នកក្រអ្នកសុំទានអីហ្នឹងគឺយើងកំពុងតែជញ្ជូនទ្រព្យចេញពីព្រោះរូបកាយយើងហ្នឹងត្រូវតែឆេះឆេះមិនឆេះញាតិញោមរឿងអីមិនឆេះពីមុនខ្មៅដល់តែភ្លើងឆេះពីក្នុងឥឡូវដុតសក់ទៅជាសអស់ហើយលីងអាហ្នឹងកំពុងតែឆេះណាព្រោះរូបកាយយើងហ្នឹងក្នុងព្រះធម៌លោកសំដែងថាមានភ្លើង4សត្វតបកិភ្លើងញ៉ាំងកាយឲ្យក្តៅចរិយនគិភ្លើងដុតញ៉ាំងកាយឲ្យទ្រុឌទ្រោមក្រំគ្រាបរិណាមកិភ្លើងដុតកាយក្តៅផ្សាអន្ទះអន្ទិញបរិទាយហកិភ្លើងដុតអាហារឲ្យរលួយវិជាសាស្ត្រគេថាកាពះអ្នកកិនតែបើផ្លូវធัวអាហារដែលរលួយទៅបានគឺអាស្រ័យភ្លើងធាតុអ្នកដុតហើយភ្លើងហ្នឹងមានពិតប្រកបពេលខ្លះក្តៅផ្សាអន្ទះអន្ទិញមែនមិនមែនញោមស្រែកទៅក្តៅក្តៅឃើញទេហើយដល់ស្ទាបទៅក្តៅមែនណាមិនបានក្តៅដុំភ្លើងក្នុងហ្នឹងប្រប៉ុនក៏ភ្លើងហើយបើមិនជូរវះមើលបុំឃើញតាមពិតមិនមែនតែងើកភ្លើងដូចយើងនេះទេញាតិញោមណាមែនតែងើកភ្លើងដូចយើងដាំបាយនេះចេះអឺតអឺតមើលពេកហ្នឹងក៏ឯងមានអ្នកខមមិនជេងអាលបែនចោលណាអញ្ចឹងបានថាមានអបិមួយគេខមមិនឡងចាំលបងឡងមិនសង្រួមសោះលបងឡងចាំថាថាឡងចាំថាមិនចេះសង្រួមទេចេះមើលអញ្ចឹងអូសង្រួមឲ្យឲ្យសង្រួមមិនសង្រួមអញ្ចឹងហើយដៃមិនស្ងៀមដៃអើដៃបានអីស្ងៀមបើគេចុចទូរស័ព្ទគេមិនមែនចុចអត់ប្រយោជន៍ទេណាគេចុចមើលអាណាជេរខ្លះមិនជេរខ្លះហ្នឹងណាអេនេះអត់ស្គាល់ឡងចន្ទថាណា មិនទេសនាបដាដៃចុចនឹងអត់ប្រយោជន៍ណាយ៉ាងអន់ក៏បែនបាន3 4ដែរណាមនុស្សគេឆ្លាតតាំងពីអើយមកទៅហើយចឹងបានថានេះគ្រាន់តែផ្ដាំផ្ញើថារូបកាយយើងនឹងគឺមានភ្លើងពិតប្រកបហើយភ្លើងនឹងកើតពីអីកើតពីកម្មដូចទារកក្នុងផ្ទៃញាតិញោមឆ្ងល់9ខែ10ថ្ងៃហើយវារងហើមតាមណារស់កើតឆ្ងល់មិនញាតិញោមគិតមើលហើយគេថារងហើមតាមទួងផ្ចិតផ្សិតណាហើយផ្សិតឯណាមានរន់ទៅក្រោមបាទអញ្ចឹងมันប្រហោងនោះគេជាអីដែរហើយហើយរងហើមតាមណាថាវាមានកម្មជាបច្ច័យនេះវាមានកម្មជាបច្ច័យវិចិត្រតាក់តែងឲ្យនៅតែនឹងយ៉ាងណាក៏វាងាប់ដែរនៅតែរស់យ៉ាងដូចភ្លើងមាន4យ៉ាងហ្នឹងគឺក្នុងព្រះស្នេហ៍អភិធម្មក៏លោកមានសម្ដែងភ្លើង4យ៉ាងហ្នឹងកើតពីកម្មហើយចឹងមែនសក់យើងនេះបើគិតឲ្យដល់ភ្លើងធានអ្នកដុតដុតឲ្យទ្រុបទ្រោមក្រំគ្រាណែភ្លើងហ្នឹងដុតឲ្យទ្រុបទ្រោមក្រំគ្រាហើយទ្រុបទ្រោមមែនកម្លាំងពីមុនខ្លាំងដល់ភ្លើងវាចិត្តតែក្តៅទៅក្តៅទៅក្តៅទៅដូចម៉ូតូដូចឡានអញ្ចឹងណាយើងជិះរហូតអត់ឈប់ដល់ក្តៅទៅក្តៅទៅខ្សោយទៅខ្សោយទៅខ្សោយទៅអញ្ចឹងណាយើងកាលពីមុននឹងកម្លាំងខ្លាំងដល់ភ្លើងនឹងដុតឥឡូវជ្រាទៅជ្រាទៅវាទ្រុបទ្រោមទៅសក់កាលពីមុនស្កូវខ្មៅឥឡូវស្កូវអស់អាលីងថ្មិញកាលមុននៅពេញឥឡូវដុតចុះដុតឡើងជ្រុះម្ដងពីរម្ដងមួយអាត្មានេះអស់4ដល់ហើយថ្មិញងន់ណាស់ញោមអើយទៅប៉ះថ្មិញហើយហើយមួយនៅថ្គៀម2ហើយថ្មិញមួយទៀតហើយថ្គៀមហ្នឹងមិនធម្មតាឯណាសុទ្ធតែកម្រងសេចាប់វិសចាប់ប្រឡងឯណានោះញោមហើយបើតាមញោមម៉ែអាត្មាប្រាប់ថាពេលគេថាគេបដោះដែកនៅហ្នឹងហើយដែកហ្នឹងមិនធម្មតាទៀតដែកម៉ាក់អ៊ីតាលីម៉ាក់វីទៀតញោមដាក់ពីរកង់តែប៉ុណ្ណេះហើយគ្រាប់បែកក៏ខំដែរអាត្មាយល់តែចាប់ប៉ុណ្ណេះហើយឃើញទេចឹងបានថាគឺថាសិតតែមានភ្លើងទាំងអស់នឹងឲ្យញោមពិចារណាបើសិនជាគ្មានភ្លើងមនុស្សយើងអត់ចេះក្តៅខ្លួនទេចឹងមែនទេញោមមើលស្ទាបទៅក្តៅក្តៅមែនក្តៅស្រាវស្រែងបាននៅត្រជាក់បន្តិចក្តៅបន្តិចវាមានតែចប់ហើយអត្តភាពគឺរូបកាយយើងនេះអាស្រ័យធាតុទាំង4ដីទឹកភ្លើងខ្យល់ចឹងមែនញោមពិតប្រកបអញ្ចឹងអញ្ចឹងបានថាចង់កែប្រែបែរមកវិញថាទានទាំងឡាយក៏បីឲ្យហ្នឹងគឺយើងឲ្យដោយចិត្តជ្រះថ្លាអាយើងធ្វើបុណ្យកសាងនេះកសាងនោះជួយអ្នកកំសត់ទុរគតអត់ឃ្លានគ្មានហូបគ្មានពិសាអីហ្នឹងគឺយើងជញ្ជូនទ្រព្យទុកនាបរលោកបានន័យថាជាតិហ្នឹងយើងក្រំបើប៉ុណ្ណឹងជាតិក្រោយយើងរត់ទៅក្រំបើជាងហ្នឹងទៀតធ្វើបុណ្យល្អបានប្តីក៏ល្អអញ្ចឹងទៀតញោមណាណាបានប្តីក៏ល្អអញ្ចឹងកូនក៏ល្អដល់អាធ្វើបុណ្យមិនល្អនិយាយពីប្តី4ប៉ុណ្ណឹងរំចប់ដល់ចប់ចប់អាប្តីចុងក្រោយដូចអ្នកតាកាច់ណាអាហ្នឹងអាធ្វើបុណ្យមិនល្អអ្នកណាក៏ដោយនិយាយតែប៉ុណ្ណឹងយល់ទេញោមជឿអ្នកណាក៏ដោយធ្វើបុណ្យល្អបានកូនល្អបានប្រពន្ធល្អបានប្តីល្អហើយប្តីល្អតែមួយហ្នឹងល្អអាបុណ្យមិនល្អប្តី6ចប់មួយគឺដូចតកោកាច់អាល្អល្អគេរត់ចោលអស់ព្រោះឯងវាចង្រៃស្រីវាចង្រៃអាប្រុសល្អវានៅមិនបានដល់នៅបាននៅបានអាប្រុសអ្នកតាកាច់មកនៅមួយជេរក៏មិនថយដេញក៏មិនថយបែបគូកម្មឯងហើយយ៉ាងអាហ្នឹងឲ្យសមមុខណាកុំចេះតែហ៊ានអូនមួយលំចន្ទថាមើលមុខឲ្យច្បាស់ទៅកុំកុំណាប៉ិនងាប់ស្មានតែកមុំងើម្ចាស់បុណ្យស្មានតែកមុំម៉ែហើយកូន7នេះអីចេះយាយនេះកមុំដែរទេយាយកសែងកុហកអុយកមុំនេះអឺឲ្យដុំច័ន្ទនេះក៏កំឡោះដែរណែដុំច័ន្ទនេះនេះហេលហាលហេលហាលប្រហែលឆ្នាំហើយនេះចេះរកដែរតិចគូមួយយាយកសែងក្រហមហ្នឹងទៅអឺមកយាយខំឲ្យញឹមអញតែប៉ុណ្ណេះដល់គូហើយអញដេកចំទៅយាយប៉ែអើយឥឡូវយើងបែរមករឿងយើងវិញញោមណាចឹងខំធ្វើទានហ្នឹងទៅហើយ ធ្វើកម្មស្ដាយក្រោយគួរកុំធ្វើហ្នឹងអំពើណាដែលយើងគិតថាធ្វើទៅហើយវាអត់មានន័យវាអត់មានខ្លឹមសារវាអត់ប្រយោជន៍វាអត់បានការអាហ្នឹងយើងគួរកុំធ្វើអីអាធ្វើឲ្យក្តៅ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 ចិត្តវិញណាអាកាលធ្វើយ៉ាងតិចដល់គិតពិចារណាទៅក្តៅវិញអាកម្មទាំងអាកម្មស្ដាយក្រោយគួរកុំធ្វើនឹងមានច្រើនផ្លូវអ្នកខ្លះកាលពីមុនដឹងគុណម៉ែឪជឿតាមប្រពន្ធចាក់ចូលឯងអូយស្អប់ម៉ែស្អប់ឪមិននៅមួយប្រពន្ធមួយរយៈមើលងាយម៉ែឪខ្លួនឯងដល់ទៅពេលអានរឿងមើលរឿងទៅវាកំសត់វាត្រូវអារឿងកូនធ្វើបាបម៉ែតាំងឯងស្អីណាទឹកភ្នែកអីរត់ទៅរួមម៉ែសុំខមាទោសជេរចុះអាហ្នឹងកម្មស្ដាយក្រោយអាយ៉ាងណាមិញចំណន់ព្រះដូចជារឿងទេវទត្តទេវទត្តនេះក៏បានធ្វើកម្មស្ដាយក្រោយដែរណែដឹងខ្លួនដឹងខ្លួនថាខ្លួនឯងមានទោសមានបាបខុសចំពោះព្រះដែលមានប្រភិយបន្ទុះចុងក្រោយលោកអាពាធឲ្យឲ្យកូនចៅសែងរឹងទៅដាក់រឹងឲ្យសែងទៅសែងទៅនឹកឃើញថាចុះមុខវត្តចេតពុនហ្នឹងដើម្បីលាងលាងជើងនៅស្រះទឹកហ្នឹងមុននឹងជួបព្រះកុំឲ្យប្រឡាក់ជើងប្រឡាក់ដីអីនោះណាស្រាប់តែគ្រាន់តែដាក់ជើងពីររឹងដល់ដីត្រូវផែនដីហែកផែនដីមិនអាចទ្រាំមនុស្សបាបបានត្រូវផែនដីហែកជាពីរស្រូបទេវទត្តទៅទេវទត្តខណៈដែលផែនដីស្រូបដល់ត្រឹមឃ្លីហើយនេះលើកដៃឧទ្ទិសថ្វាយបង្គំចំពោះព្រះដែលមានប្រភិយនេះអ្នកទេវទត្តហ្នឹងបានព្រះអង្គព្យាករទេវទត្តអនាគតនឹងបានត្រាស់ដឹងជាព្រះបច្ចេកពុទ្ធមួយអង្គដែរគ្រាន់តែអាដឹងខ្លួនចុងក្រោយព្រះធរណីស្រូបស្រូបមិនតាន់ផុតក្បាលផងនេះត្រឹមឃ្លីនេះញោមទេវទត្តនឹងបានលើកដៃសំពះឧទ្ទិសថ្វាយបង្គំព្រះនេះប៉ុណ្ណឹងទេវទត្តបានត្រាស់ដឹងជាព្រះបច្ចេកពុទ្ធនាអនាគតខាងមុខទៅទៀតតែនេះញាតិញោមហើយទេវទត្តរាល់ថ្ងៃនេះនៅអវជ័យមហានរកហ្នឹងហើយអវជ័យមហានរកហ្នឹងគឺផែនដីដែកសុទ្ធញាតិញោមមិនមែនដីធម្មតាទេដែកសុទ្ធហើយនៅក្នុងគម្ពីរលោកសំដែងទេវទត្តហ្នឹងកជើងគឺផែនដីផែនដីដែកគៀបត្រឹមកជើងដូចយើងដាក់ចង្វាក់កជើងចឹងហើយដៃត្រឹមកដៃក្បាលត្រឹមលើកាជានេះគៀបជាប់នៅហ្នឹងទេវទត្តហ្នឹងដូចឈើឆ្កាងចឹងងាកតាណាក៏មិនរួចទេហើយត្រូវដែកមានដែកប៉ុនប៉ុនដើមថ្នោតបុកពីស្ដាំពីឆ្វេងពីលើពីក្រោមប៉ុនដើមថ្នោតដែកហ្នឹងឃើញទេចឹងទោសដែលធ្លាក់ទៅអវជ័យមហានរកហ្នឹងគឺថាវាធ្ងន់ធ្ងរអញ្ចឹងញាតិញោមកម្មទាំងឡាយដែលស្ដាយក្រោយយើងកុំធ្វើស្អីក៏ដោយប្រមាថមើលងាយប្រសង់អាហ្នឹងសិតតែស្ដាយក្រោយអថ្មីថ្មីនេះដូចអបិម្នាក់ដែលវាចំណាំជេរលោកហ្នឹងហើយអបិហ្នឹងអបិជេរលោកហ្នឹងមិនបាច់ថាឈ្មោះវាថាអបិបានណាព្រោះអបិមកកណោអាជេរលោកហ្នឹងមកកណោហ្នឹងឥឡូវនេះភ្ញាក់ខ្លួនដូចខ្មោច7ថ្ងៃនិយាយរាយរាប់អញ្ចេះអញ្ចោះអញ្ចេះអញ្ចោះវិញណាអាហ្នឹងកាលពីមុនស្ដាយក្រោយដែរមិនមិនស្ដាយទេស្ដាយប៉ុន្តែដល់ឥឡូវវាដល់ពេលត្រូវភ្ញាក់ខ្លួនហើយអត់អីទេដឹងខ្លួនខុសកែខ្លួនល្អទេគេហៅថាសោវិជ្ជសតាភាពជាអ្នកបដៅងាយទេកុំឲ្យទៅតោវិជ្ជសតាបុគ្គលបដៅដោយប្របានហ្នឹងមិនងាយទេដោយអាត្មាថាមនុស្សបើដេកលក់ក្រន់ទេយកតែជើងកែបន្តិចវាភ្ញាក់ហើយតែបើអាមិនលក់ឲ្យសងំអានឹងដាក់3កភ្លៀងក៏វាមិនតាន់ភ្ញាក់ដែរយល់ទេយាយប៉ែយាយប៉ែណាយាយប៉ែអូនអូនឯហៅយាយអូនហ្នឹងទៅគេយកប្រហោះទៀតទៅវៃឃើញទេចឹងបានថាដល់ពេលគេកំត្រូច្រើនគេស្ដាប់ច្រើនគេនេះច្រើនទៅវាមានអ្នកឈ្នានេះក៏ច្រើនប៉ុន្តែអ្នកលេង Facebook ទាំងឡាយត្រូវចាំថាអាបរោះម្នាក់ដែលវាយកអាពាក្យដែលឡុងចាំថានិយាយអារឿង100រូបពីប្រហោះហ្នឹងអ្នកលេង Facebook ទាំងឡាយស្គាល់ហើយមិនជួយតាមសង្កេតអាមួយនឹងឲ្យផងហើយនៅកន្លែងណាអាសយដ្ឋាននៅតាណា អាហ្នឹងចាំគិតតាមហ្នឹងទៅដល់ស្រួលអីទៅលេងដល់ផ្ទះហងស្រួលទៅលេងឲ្យដល់ផ្ទះហៅ PM ទៅប្រហែលជា20នាក់អីព្រោះថ្មីថ្មីនេះស្គាល់ញោមមេ PM នៅប្រទេសមានជ័យមួយដែរថាកើតកើតអីទេហៅអញ្ជើញគាត់មកវត្តខែខែ3ខែ4ហ្នឹងគាត់មកតកែវហើយហើយមិនអីទេញោមផ្កាយ2ផ្កាយ3អីមកកណោទេសិតតែអោឡុងចន្ទថាមកកណោទេមកចង់លេងតាមខ្សែគិតតាមខ្សែទេណាហ្នឹងហើយអីឬក៏តាក់ទងញោមនេះក៏បានដែរព្រោះអង្កើទៅសំដែងធម៌ប៉ុនគាត់ញោមឯកឧត្តមសុកគង់គាត់ឲ្យលេខទូរស័ព្ទមួយដែរតែមានការអីចាំបាច់អីតាក់ទងទៅគាត់អញ្ចឹងមិនមិនទេទៅគាត់ទៅនឹងរកឃើញហើយអាអ្នកមើលងាយឡុងចន្ទថានឹងស៊ីផុយអូនកុំចេះតែហ៊ានមិនលងមូលទេអូននេះហឹមណាមិនលងមូលទេកុំចេះតែថ្លើមធំដូចឃើញពាក់អាណាមរៀលហ្នឹងមិនចេះហ៊ានមើលតាម៉ែដឹងហើយមៀតម៉ែនេះមិនមែនក្រទេញោមកុំច្រឡំមកពីគាត់អត់សម្រក់រៀងដឹងហាត់ប្រាណអាម៉េចញោមម៉ែអាត្មានេះបើជន់ណាមិនសិនជន់ទៅផុងទៅក្រោមជន់ជន់អត់ដើរវាអត់វិលដល់អញ្ចឹងថាកូនឲ្យតាមដំណើរហ្នឹងទៅឲ្យពេទ្យគេអង្វរថាលេបថ្នាំឲ្យអស់មួយខែទៅក្រែងបានអន់បានអីបន្តិចដល់ឡូវគីឡូនៅឡើងអាណិតម៉ែអាត្មាដល់ហើយញោមបាយមិនសូវបានទេមិញមួយឆ្នាំចង់អស់ម៉ែឯងហើយណាប៉ុន្តែគាត់ស្រឡាញ់កូនស្មោះហ្នឹងហើយអញ្ចឹងខ្ញុំកណាអាត្មាគ្រាន់តែចូលរួមសម្ដែងប្រាប់ប៉ុណ្ណឹងចោះណាញាតិញោមស្អីក៏ដោយដែលធ្វើឲ្យស្ដាយក្រោយមុននឹងធ្វើគិតសិនណាកុំចាំដល់ឲ្យជ្រុលហើយបានយើងគិតអាហ្នឹងវាខកបន្តិចហើយយល់ទេដូចម៉ែឪអញ្ចឹងគេឲ្យគោរពម៉ែឪឲ្យស្រឡាញ់ម៉ែឪឲ្យបំរើម៉ែឪឯងមើលងាយម៉ែឪដល់អាគាត់ឈឺចិត្តស្លាប់បានឯងទៅដឹងគុណអាហ្នឹងស្ដាយក្រោយហ្នឹងស្ដាយក្រោយហើយដូចម៉ែឪថ្ងៃហ្នឹងអញ្ចឹងធ្វើបុណ្យជូនគាត់បច្ច័យ4អីហ្នឹងតាណាសំដែងឲ្យហើយទៅហើយចាំដល់វេនលោកម្ចាស់បញ្ចប់ធម៌ទេសនាទៅព្រោះម៉ោង1:55នាទីហើយចិត្តម៉ោង2ហើយម៉ោង2ចេញដំណើរប្រយតែម្ដងណាអាហ្នឹងអញ្ចឹងចង់និយាយថាជាមួយម៉ែឪក៏អញ្ចឹងដែរធ្វើឲ្យហើយតន់កត់នៅដើរកើតអង្គុយកើតចាយវាយកើតនិយាយដើមលោកកើតជេរបចោកូនកើតចាក់ហុកកូនកើតប៉ុន្តែនិយាយទៅក្តៅម៉ែខ្លះម៉ែខ្លះហ្នឹងគាត់និយាយទៅក្តៅដែរមានកូនគេចាក់រុកអាត្មាទេ2 3ម៉ែម៉ែមុខដូចម៉ែម្ដុំហ្នឹងអញ្ចឹងមិនដឹងនិយាយបែកមួយណាសង្ស័យយាយកសែងក្រហមហ្នឹងវាពីរហើយណាពួនទៀតរពួនក្រោយខ្នងញោមនេះទៀតបែបខ្លាចត្រូវទៅពួកណាដល់តែអញ្ចឹងទៅស្រាប់កូនគេធ្វើស្អីក៏ខុសដែរអាជូនលុយខ្លាំងខុសខ្លាំងណាអាជូនលុយខ្លាំងខុសខ្លាំងដល់អានៅមួយនេះអានៅមួយជូនដល់5000អីអូឲ្យពោឯងចង់កន្លះម៉ោងហ្នឹងហើយដល់ឲ្យឆ្ងាយឲ្យម្ដង20ម៉ឺន10ម៉ឺន30ម៉ឺនទៅស្អប់ឲ្យឆ្ងាយហ្នឹងទៀតហើយមកម្ដងម្ដងធ្វើមុខដូចគេចងបាញ់អញ្ចឹងហើយញោមនោះឃើញម៉ែធ្វើមុខអញ្ចឹងគាត់យំគាត់យំរហូតគាត់ថាកណាដូចអន់ចិត្តដូចអន់មិនដឹងកម្មស្អីកណាជូនលុយគាត់ច្រើនណាស់ជូនម្ដងម្ដងតែគាត់អត់ដែលនិយាយមួយកណាទេមិនដឹងខឹងកណាពីឆ្នាំណាមកតងកូននៅជាមួយនៅចិត្តជូនតិចទួយគាត់សប្បាយគាត់អតងកណាឲ្យច្រើនគាត់ណអាត្មាហ្នឹងបាច់ឲ្យឡើយស្អប់ធ្វើម៉ែគេធ្វើឈួតឈួតអញ្ចឹងអារបៀបគេខំអញ្ចឹងគេខំអីដែរហើយតអន់ចិត្តស្អីអន់ចិត្តស្អីកូនស្រឡាញ់កូនមិនស្មើអញ្ចឹងធ្វើម៉ែធ្វើឪស្រឡាញ់កូនឲ្យស្មើញោមកុំស្រឡាញ់កូនលំអៀងឲ្យសោះអាណាមានជួយអអាណាក្រជួយអាណិតហើយបើអាមានឲ្យលុយមកបច្ចេឲ្យអាក្រហ្នឹងកុំឲ្យអាមានដឹងប្រយ័ត្នតែវាដឹងផ្ដាច់របបអត់ទាំងឯងនេះទៀតស្ដាប់តនេះយប៉ិថ្មិញមួយណាអាហ្នឹងអញ្ចឹង លេយ៉ាងណាត្រូវគិតពិចារណាឲ្យមែនទែនញាតិញោមណាអានឹងគ្រាន់តែឲ្យញាតិញោមស្ដាប់ហើយយើងគិតថាម៉ែឪនៅមានជីវិតនេះគឺមហាសំណាងសម្រាប់យើងណាអាស្ដាយក្រោយមួយទៀតអាស្ដាយនោះវាមាន4ទេប៉ុន្តែអាត្មាចង់និយាយតែមួយចុះស្ដាយណាស់ស្ដាយពេលដែលឯងមានលុយប្រុងធ្វើបុណ្យម៉ែហើយឪគាត់មិនព្រមនៅរស់វាចេះប៉ុន្តែការមានលមលមមិនធ្វើទេដល់គាត់ដាច់ខ្យល់ទៅធ្វើគេអួតប្រាប់អ្នកស្រុកស្ដាយយ៉ាងកាលគាត់នៅរស់ខ្ញុំមិនបានធ្វើព្រោះមិនសូវធូរដល់ខ្ញុំធូរគាត់ទៅបាត់អញ្ចឹងខ្ញុំស្ដាយនិយាយអួតទេញោមអានឹងនិយាយអួតទេនិយាយចូលទេនិយាយយកគោទេតាមពិតនឹងគ្មានផ្លូវទេញោមអើយហ្នឹងហើយហើយដោយកូនចៅថ្ងៃនេះក្រន់ណាស់ញោមមើលប្រឡងមើល5ប្រឡងប្រឡងមួយមួយដឹកមកគូតឡាន7ប្រឡងអើយយាយនេះធំធាមកមើលខ្សែដៃជាលោកអើយអាយាយនេះចូលខ្លាំងណាស់នេះហើយពាក់ចង់ផ្កាប់មុខប៉ុន្តែផ្ទះស្អាតទៀតផ្ទះនេះផ្ទះនេះផ្ទះយាយឯងអេអាត្មាសឹកទៅមានប្រពន្ធបានផ្ទះតែប៉ុណ្្នឹងអីហើយអៀងអើយអើបាច់រកស៊ីអីដេកស៊ីតែ5ឆ្នាំលហាមហ្មងញោមតែកូនចៅគាត់អ្នកធូធាបងបញ្ហាមកឲ្យពាក់ឲ្យតាណាយកវិញចុកពោះលឺទេកុំឲ្យអឺពាក់ទៅហើយបើនេះអីបជេឲ្យលងចន្ទថាទៅនឹងចឹងទេញោមមិនទៅចង់បានស្អីទេអាប៉ុណ្្នឹងនោះតែបើឲ្យក៏យល់ដល់ធ្វើមើលណាចឹងបានថាកុំឲ្យស្ដាយពេលដែលម៉ែឪនៅមានជីវិតអត់ខ្វល់ដល់គាត់ស្លាប់បានឯងធ្វើដឹងគុណអានឹងអត់ប្រយោជន៍ទេអនុមោទនាណាចូលរួមសម្ដែងប៉ុណ្ណេះចុះហើយលើរស់ខ្វះខាតណាព្រះមហាមេត្តាបាឡោដងចន្ទនីបំពេញបន្ថែមហើយបញ្ចប់ធម៌ចុះសូមអនុមោទនាអនុមោទនាគណៈទានខ្ញុំកណាមិនបន្តទៀតទេដោយសារដល់ម៉ោងពីព្រោះ1ម៉ោងហើយចូលទៅចាក់តាមប៉ុស្តិ៍បានតែប៉ុណ្្នឹងបើលើសពី1ម៉ោងគេកាត់ចោលស្ដាប់បានទេញោមចឹងសំឡេងពធទេសនាសម្ដែងរវាងខ្ញុំគណៈអាត្មាភាពដងចន្ទនីរួមជាមួយប្រគុណម្ចាស់ឡុងចន្ទថានឹងខុសឆ្គងត្រង់ចំណុចណាសូមខន្តីអភ័យទោសដោយសារពាក្យសម្ដីយ៉ាងណានេះមួយសូមពុទ្ធបរិស័ទនៅព្រែកភ្នៅអភ័យទោសផងណាញោមណាហើយអាត្មាចូលចិត្តសម្ដីប្រគុណម្ចាស់ឡុងចន្ទថាគេថាអញ្ចេះញាតិញោមញាតិញោមគេថាលោកអីចង់បានមាសពីគេចឹងលោកសងអីចឹងគេថាអញ្ចឹងណាចង់បានមាសទៅពីគេតាមពិតពាក្យហ្នឹងគ្រាន់តែជាពាក្យក្លែមសម្ដីនិយាយលេងទេណាញោមណាតែបើឲ្យមែនយកមែនហ្នឹងញោមតែអាត្មាអីក៏យកដែរតែប្រកេនលក់កសាងពហិអស់ទៅឥឡូវហ្នឹងណាមានណាគេឲ្យគ្រាន់តែក្លែមសម្ដីនិយាយលេងសើចនិងសូមអធិស្ឋានញាតិញោមផងបើពាក្យសម្ដីទាំងអស់ហ្នឹងលោកចូលចិត្តនិយាយលេងត្រង់ត្រង់បើនឹងអធិស្ឋានពុទ្ធបរិស័ទនឹងគ្រាន់តែជាការឲ្យញាតិញោមសប្បាយក្នុងពធបើសប្បាយក្នុងពធចឹងពុទ្ធបរិស័ទតាមមជ្ឈដ្ឋានស្ដាប់តាមពវិសុក៏សប្បាយច្រើនដែរញោមខ្លះឈឺពេលស្ដាប់ប្រគុណម្ចាស់ឡុងចន្ទថាជាពីជំងឺជឿតែមានទេញោមមានទេគាត់ឈឺពេទ្យមើលមិនអត់ជាញោមម្នាក់នៅព្រៃវែងគាត់ថាគាត់ជាដោយសារស្ដាប់ធម៌លោកម្ចាស់ឡុងចន្ទថាសម្ដែងដល់ទៅពេលស្ដាប់ទៅសបាយសបាយចិត្តរាល់ថ្ងៃទៅជាពីជំងឺឯងចឹងពធហ្នឹងគឺជាថ្នាំជាឱសថសម្រាប់ព្យាបាលនៅផ្លូវចិត្តផងដែរសូមអនុមោទនាទានទាំងឡាយក៏បីឲ្យដូចជាកូនចៅថ្ងៃនេះបានធ្វើទានជាមួយមេដាបិតាជាមួយព្រះសង្ឃកម្មស្ដាយក្រោយគួរកុំប្រព្រឹត្តកម្មទាំងឡាយណាជាអំពើអាក្រក់ទៅដោយកាយទុច្ចរិតអាក្រក់ដោយកាយវិច័យទុច្ចរិតអាក្រក់ដោយវាចាមនោទុច្ចរិតអាក្រក់ទៅដោយផ្លូវចិត្តយើងមិនក៏បីធ្វើឡើយចឹងពធទេសនាសម្ដែងថ្ងៃនេះ ក៏ដល់ពេលវេលានឹងបញ្ចប់តែប៉ុណ្ណេះទៅចុះតែមុននឹងបញ្ចប់នៅព្រះធម៌ទេសនាសូមប្រម៉ែប្រមូលនៅកងការមហាកុសលដោយការតំពីអមិសទាននិងធម្មទាននៅក្នុងឱកាសនេះឧទ្ទិសកុសលទៅដល់បុព្វបុរសបុព្វការីជនមេដាបិតាជីដូនជីតាកុមារញាតិកាទាំង7សន្តានជាពិសេសគឺលោកតាយិនសាន់សូមញោមមកអនុមោទនានៅបុណ្យកុសលកាលណាប្រសិនបើបានអនុមោទនាហើយសូមឲ្យបានរួចរំដោះចាកនៅទុក្ខទោសទាំងពួងម្យ៉ាងទៀតក៏សូមប្រគេនពរដល់ព្រះករុណាប្រគុណម្ចាស់ជូនពរទៅដល់សម្ដេចទ្រង់ឯកឧត្តមអ្នកអង្គញាលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាប្រជាពុទ្ធបរិស័ទទាំងឡាយដែលយកចិត្តទុកដាក់ស្ដាប់នៅព្រះសទ្ធម្មវិសេសទេសនាសូមឲ្យបានជួបប្រទះតែនឹងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈសម្បត្តិទាំងឡាយ3ប្រការសម្បត្តិមនុស្សសម្បូរបញ្ញាសម្បត្តិទេវតាសម្បូរទៅដោយសិលទានសម្បត្តិព្រះនិព្វានគ្មាននៅក្តីទុក្ខណាមករារោគបៀតបៀនឡើយណាសូមបានជាក់ច្បាស់នៅព្រះធម៌ទេសនាឆ្លងដល់ត្រើយមហាពលគឺព្រះនិព្វានសូមអនុមោទនាអនុមោទនាបុណ្យសូមអនុមោទនាមហាកុសលអយ៉ាងធម្មទេសនាព្រះសទ្ធម្មវិសេសទេសនាដែលបានសម្ដែងរបៀបពុច្ឆាវិសេចនាក្រេ2នៅក្នុងកម្មវិធីបុណ្យបច្ច័យ4ចម្រើនបជនតកណានុបទាននិងស្ដាពឹស្ដា7ជាប់ជូនទៅដល់អ្នកម្ដាយសាន់ជីពិធីបុណ្យនេះប្រារព្ធធ្វើឡើងនៅថ្ងៃអង្គារ12រោចរណូចខែបគុណឆ្នាំរកានុបស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី13ខែមីនាឆ្នាំ2018ប្រារព្ធធ្វើឡើងនៅភូមិត្រពាំងទទឹងសង្កាត់ពនសាំងខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញក៏សន្មតថានឹងបញ្ចប់ស្លេះសេចក្តីនៃវាចានៅព្រះធម៌ទេសនារបស់ព្រះបរមសាស្តាតែប៉ុណ្ណេះឯងអេវ៉ាន់ចតារោធម្មាវត្ថន្តោធម្មារីពុទ្ធពោទាំងឡាយ4ប្រការគឺអាយុក៏សូមឲ្យពុទ្ធបរិស័ទមានព្រះជន្មាយុយឺនយូរជាង100ព្រះវស្សាលិសូមងល់ម៉េះវណ្ណៈសូមឲ្យមានពរសម្បុរកាយល្អឆើតឆាយគួរជាទីពេចពិលរមិលមើលរបស់មហាជនផងទាំងឡាយសុខៈសូមឲ្យបានដល់នៅសេចក្តីសុខកាយសប្បាយចិត្តពលៈក៏សូមឲ្យមានកម្លាំងកាយនិងកម្លាំងសទ្ធាជ្រះថ្លាក្នុងព្រះពុទ្ធសាសនាបណ្ដាពុទ្ធពោទាំងឡាយ4ប្រការនេះសរិវត្ថន្តោក៏សូមវ័យវឌ្ឍនាកាលចម្រុងចម្រើនចូលកើតកាលមានដល់បករណាប្រគុណម្ចាស់ពធេរានុធេរៈគ្រប់ព្រះអង្គប្រជាពុទ្ធបរិស័ទបងប្អូនប្រុសស្រីនៅក្នុងគណៈពេលនេះខ្ញុំបករណាអាត្មាភាពមេត្តាបាឡោដុងចន្ទនីរួមជាមួយគណៈគុណម្ចាស់ថេរបញ្ញោឡុងចន្ទថានៅខាងឆ្វេងដៃខ្ញុំគណៈអាត្មាភាពនឹងបានទទួលភារៈភ្នាក់ងារជាអង្គធម្មកថេកាចារគឺជាអ្នកប្រកាសសម្ដែងថ្លាថ្លែងនៅព្រះធម៌ទេសនាតែមុននឹងសម្ដែងសូមធ្វើនៅការខន្តីអភ័យទោសពីសំណាក់ពធេរានុធេរៈគ្រប់ព្រះអង្គជាពិសេសព្រះគ្រូចៅអធិការព្រះបិតាសង្ឃព្រះមេគុណព្រះមេគុណនៅទីរួមខេត្តកោះកុងទាំងមូលរួមជាមួយគណៈគុណម្ចាស់ព្រះគ្រូចៅអធិការនៅវត្តអីនងវត្តអីមិញវត្តអីវត្តអីបើវត្តបឹងវត្តសាករាមអាត្មាប្រកាសវត្តសាករាមហៅវត្តបឹងកាយាអស់បឹងកាយាបឹងបឹងអីបឹងបយាបឹងបយាពេកាយាអស់បឹងកាយានេះស្គាល់តាមញោមយែងទេពោបាក់នេះដោះអានេះចេញបាំងសម្រស់ប្រមឡងចន្ទថាអស់ហើយដោះចេញនេះមើលមិនឃើញមុខគ្មានអញឹមគេទេមុខឡងចន្ទថាបើហើយបើថាឃើញស្រីសាផងស្អីចេះមកគេប្រអាប់តាមប៉ោះទៀតណាតាម កំពុងឡាយបន្តផ្ទាល់ផងអឺម្សិលមិញអាត្មាសួរលោកលោកនៅណាអត់តន់ជួបអាត្មាទេលោកមកដល់កោះកុងតាំងពីម្សិលមិញរកកន្លែងសឹងកន្លែងអីរួចសពគ្រប់ទៅប្រឹងមិញឃើញជិះឡានមកពាក់ម៉ាស់ចិត្តឆឹងញោមមកប្រហែលចោលលួចទាគេបងចាលោកថាចាំមើលដាក់ដាក់មុនឯងទៅឲ្យចាំមើលហើយមកឲ្យលេងមកអស់ដៃមុនទៅណាហើយលើថាទៅទេសនាតាណាញោមទៅទេសនានៅតាណានាំកូននេនទៅវត្តលោកនឹងលោកមួយអង្គណាទៅទៅជាមួយទៅដល់អង្គុយលោកអត់ប្រយ័ត្នអត់បានលើកស្បង់ឲ្យចិត្តញាតិញោមហើយចេញអីអីដាក់យាយយាយអាត្មាលើលោកកំពុងវត្តព្រះអង្គឡើងចាំថាហ្នឹងទៅចេញអីអីដាក់យាយយាយមកចកោមយល់ខ្មាស់គេងាប់ដឹងឡងចាំថាយកមកទុកអាណាអបិនេះទៅបង្ហាញដាក់ញាតញោមមកលេងណាមែនតែញោមមែនវត្តលោកមួយអង្គនោះចេញអីអីដាក់ញាតញោមលោកអត់ប្រយ័ត្នហើយលោកប្អូននេះអង្គុយប្រយ័ត្នតិចណាទៀតណាណាពូប្រសង់អត់ពាក់លីអូហ្នឹងញោមចឹងប្រយ័ត្នតិចទៀតណាចឹងការសម្ដែងពធទេសនាថ្ងៃនេះពុទ្ធបរិស័ទជើញមកច្រើនកោះកមកវត្តសាករាមនៅខេត្តកោះកុងថ្ងៃនេះថ្ងៃ30ថ្ងៃ30ទី7ខែ7 2017មកដល់ខេត្តកោះកុងនេះឃើញថាពុទ្ធបរិស័ទមានទឹកមុខញញឹមប្រឹមប្រៃក្នុងការបំពេញបុណ្យបំពេញកុសលការដាក់ទានការរក្សាសិលនឹងដោយសារតែយើងជ្រះថ្លាក្នុងគុណព្រះរតនត្រ័យបានជាយើងខំជើញមកហើយវត្តនេះមើលព្រៃព្រឹក្សាអ្នកតាវស្អាតណាស់ញាតិញោមស្អាតកំពុងតែកសាងនៅវត្តសាករាមយ៉ាងហ្នឹងកសាងអីគេញោមនោះកសាងអីគេនឹងសាលាឆាន់ឬវិហារលោកម្ចាស់កសាងវិហារឬសាលាឆាន់នោះអព្រះវិហារកំពុងកសាងចឹងចូលលុយឲ្យច្រើនច្រើនទៅណាញាតិញោមណាញាតិញោមហើយមិនឆ្លើយហេហើយខ្ញុំកណានិយាយច្រើនហើយតាំងពីមករហូតពុទ្ធបរិស័ទគាត់ចង់ស្ដាប់នៅសូរសៀងសំនៀងវាចារបស់ប្រគុណម្ចាស់ឡុងចន្ទថាសំដែងនៅពធទេសនាចែកជូនទៅដល់លោកយាយលោកតានៅវត្តសាករាមយើងនេះដើម្បីបានក្រេបជញ្ជក់យោមនៅឲ្យជារសនៃព្រះសទ្ធម្មវិសេសទេសនានៅពធដែលពុទ្ធបរិស័ទបានខំនាំគ្នាបំពេញថ្ងៃនេះគឺបានបំពេញទិដ្ឋធម្មិកដ្ឋប្រយោជន៍សម្បរាយកដ្ឋប្រយោជន៍ប្រយោជន៍ទៅកាន់បរលោកខាងមុខពោលគឺព្រះនិព្វានបរមត្ថប្រយោជន៍មានទានអ្នកមយៈការឲ្យទានសីលមយៈការរក្សាសិលភាវនាមយៈការចម្រើននៅមេត្តាភាវនាសុតមយៈការស្ដាប់ពធទេសនាវយាវចមយៈខ្នះខ្នែងក្នុងកម្មវិធីបុណ្យដូចជាញោមឧបាសិកាជ័យយាយអញ្ចឹងដឹកនាំពុទ្ធបរិស័ទធ្វើបុណ្យកុសលហៅថាវយាវចមយៈបត្តានមោទនាមយៈបុណ្យសម្រេចទៅដោយការចែកបុណ្យញាតិញោមត្រឡប់ទៅផ្ទះវិញចែកបុណ្យទៅដល់ប្តីលោកប្តីកូនហើយថ្ងៃនេះម្ដាយបានមកបុណ្យជាមួយព្រះអង្គដងច័ន្ទនីព្រះអង្គឧបាសិកាជ័យយាយណាសូមឯងសូមកូនសូមចៅអនុមោទនានៅបុណ្យកុសលដែលម្ដាយដែលជីដូនជីតាបានបំពេញថ្ងៃនេះគ្រាន់តែគេលើកដៃតាសាធុគេបានបុណ្យដែរបុណ្យសម្រេចទៅដោយការអនុមោទនានៅបុណ្យកុសល បុណ្យសម្រាប់ទៅដោយការអនុមោទនាយកសុកងចំទៅនេះមួយទៀតសូមអនុមោទនាអនុមោទនាឥឡូវនេះសូមប្រគុណម្ចាស់ថេរបញ្ញោឡុងចន្ទថានិមន្តព្រះអង្គគ្រូបញ្ចេញនៅវោហាសាស័ព្ទសំដែងនៅពធទេសនាចែកជូនទៅដល់លោកយាយលោកតាប្រជាពុទ្ធបរិស័ទក្នុងគណៈគេពេលនេះដើម្បីឲ្យគាត់បានក្រេបជញ្ជក់យកនៅឲ្យជារសនៃពធទេសនាមើលគណៈកូនម្ចាស់ដាក់ជាប់វាអញ្ចឹងគណៈកូនម្ចាស់ប្រជាពុទ្ធបរិស័ទលោកយាយលោកតាបងប្អូនប្រុសស្រីទាំងឡាយព្រោះជីវិតរបស់យើងដែលកើតមកនៅក្នុងលោកនេះមិនទៀងមិនទាត់មិនថិតមិនថេមិនចេរកាលចឹងយើងត្រូវតែយកពធនេះគឺជាសារណៈយកពធជាទីពឹងយកពធជាទីរលឹកសូម្បីតែជំនាន់ព្រះក៏មានអ្នកដែលដឹកនាំគេធ្វើបុណ្យញោមស្រីវិសាខានាងមូលិកាអ្នកដែលដើរតាមញោមស្រីវិសាខានឹង500នាក់ចឹងទៅ500នាក់ពីព្រោះគាត់ជាសប្បុរសក្នុងពុទ្ធសាសនាញោមឧបាសិកាសុបយានឹងអ្នកដែលដើរតាមគាត់នឹងប្រកែធ្វើបុណ្យទាំងអស់ប្រកែធ្វើបុណ្យណាស់ឧបាសិកាសុបយាអ្នកមិត្តភក្តិគាត់នឹងទៅបុណ្យទៅកុសលជាមួយគ្នានឹងរាប់រយនាក់ដូចជាញោមយែងប្រកែដឹកនាំធ្វើបុណ្យចឹងគាត់ប្រកែទេញោមប្រកែអត់ប្រកែទេហើយប្រកែរត់ចោលអាត្មាផងដែរទៅបាត់ដបងមិនអីញោមហើយអាត្មាប្រអាប់ញោមយែងតិចចុះទៅបាត់ដបងទៅដល់បៃលិនមុនអាត្មាបាត់ហើយមកនេះអត់ចូលខេត្តកំពង់ស្ពឺអាលិញ4វត្តរត់មកកោះកង់មុនបានអាហ្នឹងរត់ចោលអាត្មារហូតណាញោមណាអាត្មាអរគុណហើយដែលញោមយែងដឹកនាំពុទ្ធបរិស័ទនេះបុណ្យថ្ងៃនេះគុំតបានឧបាសិកាជ័យយែងគាត់បបួលអាត្មាដែលកូនឯងជួយដឹកនាំពុទ្ធបរិស័ទផងទៅកណាដឹកនាំមិត្តពធកណាដែលកូនដឹកនាំមិត្តពធផ្សាយតាមប៉ុស្តិ៍ផងមកជួយវត្តសាកុរាមយើងនេះមកជួយនៅវត្តសាកុរាមអាត្មាបានជួយ14វត្តនឹងអស់ប្រាក់ចំនួនសរុបទៅ16លាន16លានដែលពុទ្ធបរិស័ទចូលទាំងកសាងទាំងអីផងសរុបទៅ16លានអនុមោទនាហើយក្នុងនេះខ្ញុំកណាជួយក្នុងមួយវត្តមួយវត្តនឹងប្រគេនសម្រាប់ចង្ហាន់ក្នុងមួយវត្ត1លានទៀត12វត្តស្មើនឹង12លានណាញោមណាអនុមោទនាអត់សាធុអីតិចពេកហីមួយវត្តនឹងមើលនោះ16លាននេះ12លានទៀតប្រហែល28លានណាបើគិតជាដុល្លារប្រហែល20លាន5000ដែរមែនទេញោមហើយ8លានទៀត2000ដុល្លារទៀតចឹងសរុបទៅ7000ដុល្លារបាត់ដែរបើនឹងគ្រាន់តែញាតិញោមចូលជាមួយអាត្មាតិចតួចបិបកបិបកដោយសារតែអាត្មាប្រកាសកសាងវិទ្យុផងកសាងកុដផងកសាងលបងវត្តផងច្រើនផ្នែកពេកស្រាប់បានទេញាតិញោមចឹងចែកបុណ្យញាតិញោមស្មើស្មើគ្នាទាំងអស់គ្នាណាញាតិញោមណាអនុមោទនាបើឥឡូវនេះសូមអរតនាប្រគុណម្ចាស់ឡុងចន្ទថាពូកែថាឲ្យលោកយាយលោកតាបញ្ចេញនៅសូរសៀងសំនៀងវោហាប្រកាសនៅពធទេសនាមើលមុខប្រគុណម្ចាស់ឡុងចន្ទថាអួតក្តែងក្តែងតាមរលកប៉ុស្តិ៍វិទ្យុមុខប្រហែលទេពរិនដរោតើដូចទេពរិនដរោដែរឬទេញាតិញោមនេះបជ្រុយឲ្យឃើញអត់មើលតែមាត់ដឹងហើយញោមលោកថាបើកណាសឹកទៅចាំនេះមាត់កណាបើជេរចាញ់ម៉ៃក្មេកកណាសុខចិត្តសុខចិត្តលេងប្រពន្ធចង់លោកថាជេរចាញ់ម៉ែក្មេកអត់ទេស្រួលចិញ្ចឹមមកឡងចាំថាស្រួលចិញ្ចឹមណាស់បុកអំបិលម្ទេសក៏ឆាន់ ជាពិសេសលោកបកែឆាន់តកទួតហើយនឹងស្វាយហើយនឹងមកកាក់ឥឡូវថ្ងៃនេះមិនបាច់ប្រកេនមន់ដុតមិនបាច់ប្រកេនទាមិនបាច់ប្រកេនគ្រឿងសមុទ្រអីទេញាតិញោមប្រកេនតាមមកកាក់ប្រកេនលោកទៅឆ្អែតដល់ញាតិញោមស្រាប់បានទេចុំអត់បានឲ្យលេងចឹងជេទៀតចង់បានគ្រឿងសមុទ្រតែឯងចឹងនេះថ្ងៃនេះញោមនិយាយប៉ាវគ្រឿងសមុទ្រច្រើនណាស់ណាទៀតណាយប់នេះសឹងនេះហើយមួយគ្នាស្អែកស្អែកត្រូវជួបគ្នាទៀតនៅខាងគៀនស្វាយស្អែកទេសក្រេ2ជាមួយប្រគុណម្ចាស់ឡុងចន្ទថាធ្វើម៉េចទៅដល់គៀនស្វាយហួមពេញម៉ោង4អាត្មាត្រូវចេញពីថៃម៉ោង9ត្រូវស្រោតទៅមុនជាមួយព្រះអង្គគ្រូឡុងចន្ទថាដោយសារងាកថ្ងៃស្អែកហ្នឹងជួបគ្នាក្រេ2ទៀតហើយញាតិញោមតាមដានឡាយបន្តផ្ទាល់ហ្នឹងកំពុងតែមើលរាប់រយអ្នកហើយណាកំពុងតែមើលតាមប្រព័ន្ធ Facebook រាប់រយអ្នកតាមដានទស្សនាឥឡូវនេះសូមអរិទ្ធនាប្រគុណម្ចាស់ឡុងចន្ទថាសំដែងនៅពធទេសនាចែកជូនទៅដល់លោកយាយលោកតានៅខាងវត្តសាករាមខេត្តកោះកុងដើម្បីបានជាធម្មទានបុណ្យដង្ហែទានព្រះវស្សាខ្ញុំកណាបានប្រាក់មិញសរុបទាំងអស់7000នោះតែចំណែកខ្ញុំកណាដឹកនាំញាតិញោមនៅញោមឧបាសិកាជ័យយាយញោមស្រីឧបាសិកាអីប៉ាវចង្ហាន់ញោមនោះខ្សែកធំធំទៀតញ៉ទៀតនោះឈ្មោះអីមិញទៅណាបាត់ហើយកដាស់មិញគាត់ប៉ាវចង្ហាន់ទាំងអស់ណាប៉ាវចង្ហាន់ញាតិញោមនៅទីនេះទាំងអស់ខ្វះខាតត្រង់ណាញាតិញោមទៅភាសាបាយហាងខ្លួនឯងខ្លះទៅណាញាតិញោមណាដាប់បានទេហ្នឹងហើយខ្សែកធំធំណាស់ញាតិញោមហើយណាឥឡូវនេះនិមន្តសំដែងតាមអធិស្ឋានតាមបតីទឹកចិត្តថ្មីត្បិតតែការសំដែងនៅពធទេសនាក្រេ2មែនពិតសូមអរិទ្ធនាលោកម្ចាស់សំដែងទៅតាមចិត្តតាមសេចក្តីប្រាថ្នាតើមានព្រះធម៌ត្រង់ចំណុចណាចែកជូនទៅដល់លោកយាយលោកតាក្នុងគណៈពេលនេះសូមអរិទ្ធនានិមន្តអនុមោទនាសូមអនុមោទនាជាបឋមសូមនមស្ការក្រាបថ្វាយបង្គំប្រជុំ3ព្រះត្រៃរតន៍ដោយសេចក្តីគោរពជ្រះថ្លាហើយសូមនមស្ការព្រះអង្គគ្រូព្រះមេគុណខេត្តកោះកុងដោយសេចក្តីគោរពកោតក្រែងហើយសូមនមស្ការព្រះអង្គគ្រូចៅអធិការវត្តវត្តបឹងសយ៉ាមអញ្ចឹងញោមបឹងបឹងបាយ៉ាបឹងកាយ៉ាណាបឹងកាយ៉ាបឹងក្រយ៉ាឯណាទៀតណាសូមនមស្ការដោយសេចក្តីគោរពកោតក្រែងហើយសូមនមស្ការព្រះមហាដុងច័ន្ទនីដែលបានដឹកនាំហើយញោមជ័យយេងដែលស្គាល់ច្បាស់ហើយញោមជ័យយេងព្រោះពីមុនក៏ស្និទ្ធស្នាលមួយអាត្មាដែរដល់ដល់ពេលឥឡូវហ្នឹងគាត់ក៏មានថ្មីមានអីចឹងណាបោះបង់លំចន្ទថាចោលទៅណាពីមុនគឺជាអ្នកស្និទ្ធស្នាលដែរមួយអាត្មាអីហ្នឹងប៉ុន្តែបែកបាក់គ្នាដោយវល់បាក់ឥឡូវនេះបានមកជុំគ្នានៅទៅនេះហើយដឹកនាំច្រើនណាញោមចឹងបានលោកម្ចាស់ដុងច័ន្ទនីគេមានញាតិញោមគេច្រើនចឹងគេទៅណាទៅក៏មាននេះមាននេះឡុងចន្ទថាមានតអ្នកតាមហូបតាមស៊ីទេមិនមានអីទេញាតិញោមអើយ ហើយដងច័ន្ទនីអីកាលមុនចេះប្រាប់ថាហ្មងធ្វើប៉ុនមកពេលហ្នឹងដល់ធ្វើប៉ុនហ្នឹងវាមនុស្សមិនស្គាល់គេមានលុយឯណាហើយចេះដើរធ្វើដើរអីដូចលោកអីមានវិសុមានអីគ្រាន់បកោប្រកាសមកចង់អស់លីងមើលទៅវិញយល់អីមិនដឹងប្រមាណធ្នេទេមើលដឹងស្រួលសវៈច្បាក់សបាយពេកភ្លេចទេទៅប្តីស្រួលទៅវិញហើមមុខក៏មិនដឹងមើលហើយបើអាត្មានេះមិនហើមទេអ្នកដែលហើមដងយ៉ាន់នេះទេដែលហើមគេធូធាគេគេហើមឥឡូវខ្ញុំចកេះនៅកកវិញហើយចេះធ្វើឯងគ្រាន់បើទៅរួចប៉ុន្តែយ៉ាងណាក៏ល្អញាតិញោមថ្ងៃនេះថ្ងៃស្អែកត្រូវជួបគ្នានៅផ្សារកគីអាត្មាស្អែកហ្នឹងថាទេសម៉ោងបានម៉ោង3ទៅព្រោះត្រូវសំដែងធម៌គេនៅទួលគោកព្រោះចៅគេស្លាប់ហើយចៅគេហ្នឹងកើមិនតាន់ស្លាប់គេតាមដានមើលឡុងចន្ទថាអាឈឺហើយហ្នឹងក៏នៅតែមើលដែរដល់ស្លាប់ទៅយកទៅបញ្ចុះនៅកំពង់ឆ្នាំងនោះយាយគេទេមកម្សិលមិញបំពេញបំណងចៅចឹងក៏មុនអាត្មាទៅហើយមកថាបានម៉ោង5ទៅម៉ោង5ស្អែកហ្នឹងត្រូវទេសនៅហ្នឹងចឹងដងច័ន្ទនីហ្នឹងត្រូវរូទៅតិចទៅហើយបើរូមិនរូទៅទេដងច័ន្ទនីទេសនោះមិនឯងទៅហ្នឹងហើយព្រោះពេលវេលាมันអាចបង្អង់រងចាំបានទេគេណាហើយតាមពិតទៅញាតិញោមអ្នកខេត្តកោះកុងនេះមិនសូវស្គាល់អាត្មាប្រមាណទេប៉ុន្តែដល់ពេលគេមើល YouTube មើលអីច្រើនទៅបាទអាត្មាពាក់ម៉ាស់ហ្នឹងមិនឲ្យគេស្គាល់ហ៎ហ្នឹងហើយដល់ពាក់ម៉ាស់ដោះចេញមកម៉ែរត់មកសម្រុកថតដែរដូចផ្ទះគាត់នៅឈួរឲ្យគាត់ថតចង់ដាច់ខ្យល់ងាប់និយាយខ្លះគ្មានក្អូបអីបន្តិចអីចេះតែប្រភេទហ្នឹងហ្នឹងហើយឡុងចន្ទថាមានណោយទៀតញោមមិនដូចដងចន្ទនីមុខគ្មានណោយទៀតទេឡុងចន្ទថារៀងសង្ហារៀងស្អាតល្អអញ្ចឹងបានញាតញោមចេះចូលចិត្តឥឡូវនេះគឺអាម៉េចហើយឥឡូវនេះគឺថាដល់ពេលវេលាត្រូវសំដែងធម៌ហើយទៅឆាន់នៅណាបងឆាន់នៅហ្នឹងហ្មងណាដល់ម៉ោង9:29ហើយហ្នឹងហើយថ្ងៃនេះញោមជ័យយាយប៉ាវចង្ហាន់ញោមជំទាវនេះអូចាស់ហើយជំទាវទៀតប៉ុន្តែមានអីញោមស្អាតទៅព្រមដាក់ថ្នាំឲ្យខ្មៅក្របអូស្អាតមែនទែនណាគាត់មានសទ្ធាបានប៉ាវចង្ហាន់អញ្ចឹងប្រកេនចង្ហាន់ដងច័ន្ទនីឆាន់តែមិនមែនប្រកេនឡុងចន្ទថាទេអឺប្រកេនដែរមិនប្រកេនមិនឆាន់ក៏បានណាដោយសារតែនេះមកនេះគឺសត្វតអ្នកមានចិត្តបុណ្យទាំងអស់គ្នាទាំងញោមជំទាវក៏កត់ចិត្តបុណ្យញោមជ័យយេងលោកម្ចាស់ដងច័ន្ទនីនេះមេបុណ្យព្រោះលោកដឹកនាំគេគ្រាន់តែព្រឹកមិញហ្នឹងគ្រាន់តែថតអីថតដាក់ទូរស័ព្ទហ្នឹងអូឲ្យកូនចៅលោកយូរអាធំបាសនេះចិត្តងាប់ចិត្តរស់អីអីហើយមិនចេះខ្មាស់ទេណាបានអាធំបាសមួយនឹងយូរលិចយូរកើតយូរកើតយូរលិចអេធ្វើអូអំឡើងអាត្មាឃើញវិលមុខចង់ងាប់ដល់ពេលឃើញដងច័ន្ទនេះហើយកូនចៅលោកយកធំបាសហើយមេកាន់ក្បាលមេក្រូដោយនិយាយអាត្មានឹកឃើញកាលចំនួន79ណាដាក់ដងច័ន្ទនេះជ្រះខែចេញម្ដងនេះឲ្យរៀងឌឺឡុងចន្ទថាឌឺតាំងពីព្រឹកដែលគេស្មានថាគេរួយខ្លួនលេងកាលចំនួននោះគេមិនរីបច្ច័យអីមិនមេក្រូគេដាក់លើ ក្បាលកង់អាកង់ខ្មែរយើងហ៎ហើយអាគុយអំភ្លីអីហ្នឹងมันដាក់នៅរៀនកង់ហើយមេក្រូมันទៅមុខហើយតាអាចារ្យកាន់ក្បាលវាឈួរតាមក្រោយដើរឲ្យអូគ្នាដូចទាញព្រាត់ហើយដុងច័ន្ទនេះព្រឹកមិញអញ្ចឹងម៉ែស៊ីផុយចឹងហើយសំមុខមិនអន់ចង់នៅណាហ្នឹងហើយដោយតាមួយគាត់នេះណាគាត់ដើររីវិច័យហើយមើលទៅដូចដុងច័ន្ទនេះហើយកូនចៅលោកកាន់ក្បាលមេគ្រូអាគេបដើជាបដើទៅតិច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 ចឹងទៅតាអាចារ្យហ្នឹងកាន់ដើរតាមក្រោយទៅអំភោអឺញាតិញោមទាំងអស់គ្នាណាមានសទ្ធាចូលបច្ច័យមួយរៀលក្តីពីររៀលក្តីដល់គេដើរចូលមកអូចូលមកឲ្យសាធុសាធុអាយុវណ្ណៈសុខៈវលៈដើរពីផ្ទះមកបានបុណ្យមួយសាម្ដងនេះបានបុណ្យមួយសាទៀតងាកលិចងាកកោតចំយៈលងអាណាគេសិតតែក្រាញ់អូយអានេះស្លស្លឹក7ឆ្ងាញ់អស់ទាស់ហើយអាចារ្យហ្នឹងដូចដុងយ៉ានីមិនអន់ចង់មើលហ្នឹងហើយប៉ុណ្ណឹងចាស់ឲ្យលោករៀងលើក្រោយកុំចេះថ្លើមធំហ៊ានបាញ់លងចន្ទថាពេកឥឡូវនេះគឺញាតិញោមទាំងអស់គ្នាណាមើលទាំងចាស់ទាំងក្មេងទាំងកំឡោះទាំងក្រមុំបានមកជុំគ្នាយើងមកកោះកុងនេះគឺយើងបានបំពេញបុណ្យច្រើនកន្លែងហើយយើងបានទស្សនកិច្ចកំសាន្តច្រើនកន្លែងទៀតចឹងមែនទេញាតិញោមហ្នឹងហើយធានាថាលុយគឺគ្មានមួយរៀលយ៉ាងហ្មងទៅវិញប៉ុន្តែអាពេលមកអញ្ចឹងអូសបាយមុខរីដូចក្របជីដល់ទៅវិញមុខដូចគេចងបាញ់ហ្នឹងឲ្យទៅយោមយោមអញឲ្យអញអស់លីងអញឲ្យអញណាមេក្រូច្រើនពេកដូចអាម៉ិចមិនដឹងទេអំភោអូលឺនេះពិបាកកាន់ដល់តែទេចេះទៅចឹងទីបាំងមាត់ចិត្តអស់លីងចឹងបានថាយើងបានមកសបាយជុំគ្នាញាតិញោមសបាយមកកំសាន្តសបាយហើយបានធ្វើបុណ្យទៀតញាតិញោមហើយញោមជំទាវគាត់បានបរិច្ចាគថវិកាមួយចំនួនធំមានការណាប្រគេនចង្ហាន់ប្រសង់បញ្យាយតាអត់ប៉ាវណាអូអត់ទេព្រោះមនុស្សច្រើនពេកប៉ុន្តែមកនេះសិតតែមានរបស់រៀងខ្លួនមកហើយចឹងយើងទៅវិញក៏ធ្វើចិត្តសោមនស្សរីករាយញាតិញោមណាអត់មានទៅវិញកញេវកញោអីហើយខ្លាំងទៅវិញអួតអូឯងបានធ្វើបុណ្យសបាយមួយលោកម្ចាស់ដុងច័ន្ទនេះញោមជ័យយេងអីដឹកនាំមានញោមជំទាវអីចឹងទៅទៅវត្តនេះវត្តនោះសបាយគេមានលុយថាអឺសបាយមែនណាសបាយមែនណាដល់ឯងអត់លុយសបាយខ្មោចលោកអីអញអស់ហើយលីងហើយឃើញទេម៉ាក់ម៉ាក់នេះអីដេកចាំបានបុណ្យទៅគឺសំខាន់ណាផ្លូវចិត្តហ្នឹងអាត្មាចង់និយាយអីវែងឆ្ងាយគ្រាន់តែផ្ដាំព្រោះថាមានអ្នកខ្លះអួតរឿងបុណ្យហ្នឹងសបាយទាំងអស់គ្នាទៅដល់អ្នកខ្លះទៀតអួតដែរអស់នៅលុយអញអស់ហ្នឹងក៏យាយឯងអស់ដូចគ្នាអញគ្មានអីដឹងបានអីស៊ីទេទៅវិញអញដល់ពេលឡានទៅឈប់ទិញអីហូបមកយាយទិញអីហូបអឺអត់ស្រួលពោះទេអូយឡងយ៉ាងថាដឹងកំណត់ទាំងអស់ ខ្ញុំស្មាននឹងដឹងរឿងវិញដល់ពេលមកហូបអីគេអត់ទេអត់ស្រួលខ្លួនទេតាមពិតគ្មានមួយរៀលសោះបងចង់ឥឡូវហូបម៉ាត់អត់មានកម្លាំងខ្ញុំទិញអឺអញ្ចឹងអញ្ចឹងស៊ីម៉ាត់ចឹងតាមពិតហ្នឹងអស់លុយទៅហើយអឺហើយទៅវិញតាំងលូលតំអីទៀតអាហ្នឹងខាតប៉ុនហើយញោម ចឹងយើងមកហ្នឹងបើថាបំណាច់ថាមកហើយគឺយើងកុំនិយាយអារឿងស្ដាយឲ្យសោះអាធ្វើបុណ្យឲ្យស្ដាយនេះវាអត់ល្អទេញោមអត់ល្អសោះឡើយនឹងផ្ដាំញាតញោមពុទ្ធបរិស័ទស្រីប្រុសអញ្ចឹងគឺថាចិត្តយើងសប្បាយត្រេកអររីករាយហើយបើឡាននឹងមានអាកន្លែងចាក់ memory អីហ្នឹងគប់ពីចម្លងទៅធัวអាត្មាទេសនាហ្នឹងប៉ះស្អីក្នុង record សំឡេងហ្នឹងយកទៅចាក់ក្នុងឡានស្ដាប់ទៅហើយបើអាត្មាបានជិះឡានជាមួយទៅចេះទេសឲ្យស្ដាប់ក្នុងឡានបើអាត្មាធ្លាប់ទេសបកាច់បកិនឲ្យញោមយាយនេះស្ដាប់ក្នុងឡានចង់ងាប់ចង់រស់ចង់បានមួយរៀលហ្នឹងណានៅចង់បានស្អីទេទៅឲ្យបើគ្មានអាណាបកាយទេកាលហ្នឹងញោមដូចញោមយាយអញ្ចឹងកាលហ្នឹងមកបាក់ខ្លងមកបាក់ខ្លងហ្នឹងកាលហ្នឹងកឋិនហ្នឹងហើយមកទេសនាក្នុងឡានមិនមែនទេសលើឡានទេទេសលើឡានមានអាណាស្ដាប់ទៅលើដបូលទេសក្នុងឡានហ្នឹងទេសរហូតហើយដុំចាំនេះវិញប្រកាសញាតិញោមណាចង់ចូលបច្ច័យមកចូលមកអាត្មានៅលើសាលាឆាន់អូអញ្ចឹងនៅលើកពូលអញ្ចឹងប្រាប់ថានៅក្នុងសាលាឆាន់អញភ្លៀងបដ ாய் គេណាបើញាតិញោមចេះប្រភេទអាត្មាទេសឲ្យជ្រះក្អែមចេញដងឲ្យញាតិញោមមកសប្បាយជុំគ្នាសប្បាយក្នុងការស្ដាប់សប្បាយក្នុងការធ្វើហើយដែលយើងមានចិត្តបរិច្ចាគច្រាក់ចាយធ្វើបុណ្យឲ្យទាននេះមិនបាត់មិនបងទេញាតិញោមអារឿងបុណ្យតាមពិតបើចង់ប្រមូលថាញាតិពធរបស់លោកម្ចាស់ដុំចានីអញ្ចឹងទៅឬក៏ញោមជាយាយញោមជំទាវអីល្មមល្មមក៏តកៅដែរប៉ុន្តែបើជ្រុលធ្វើច្រើនវត្តហើយបកោប្រកាសតាមស្ថានីយ៍វិទ្យុនឹងទៅក្រែងអ្នកមានចិត្តបុណ្យអីគាត់ជ្រះថ្លាគាត់មកចូលរួមពីព្រោះបុណ្យចេះប្រមូលចេះអីអញ្ចឹងល្អណាស់ញោមយើងមិនមែនចង់បានសម្បត្តិសុខតែយើងគឺចង់បានទាំងអស់គ្នាអាហ្នឹងគេថាអនាគតជាតិទ្រព្យសម្បត្តិច្រើនញាតិក៏សម្បូរហើយបើយើងធ្វើបុណ្យឲ្យទៀនតែមិនចេះប្រមូលណាណាមានទ្រព្យសម្បត្តិច្រើនតែគ្មានញាតិមកគ្រាប់ទេបើឈឺគេបន់ឲ្យទៅងាប់ទៀតមែនណាមានអ្នកមានខ្លះហ្នឹងងាប់មានអាណាយំជួលគេមកយំម្នាក់20ដុល្លារយំឯងដូចម៉ែវាងាប់មែនទេយំឯងងោងងោងដូចម៉ូតូដល់ម៉ោងស៊ីបបរស៊ីហើយយំទៀតអឺមកហឹងអាហ្នឹងឲ្យសំមុខអាអត់ញាតិឃើញទេអញ្ចឹងយើងធ្វើបុណ្យឲ្យមានញាតិគឺត្រូវចេះប្រមូលដូចញោមដូចអីចឹងទេប្រមូលទៅមកក៏មកមិនមកក៏អត់ទៅព្រោះតែយើងប្រមូលធ្វើបុណ្យយើងមិនមែនយើងប្រមូលឲ្យទៅឋានសួគ៌ទេយើងមិនមែនប្រមូលឲ្យទៅកន្លែងនរកកន្លែងប្រែតទេណាប៉ុន្តែប្រមូលនឹងមើលដែរបើថាមុខគេរៀងស្ងួតមាត់គេរៀងស្ងាប់ស្ទើក្រាបស្ទើកថេងហ្នឹងកុំប្រមូលអីអាហ្នឹងជួនកាលអង្គមចាក់ទុយលេខខុសហ្នឹង3ថ្ងៃប៉ុណ្ណេះអស់លុយឲ្យលីចេះប្រមូលដែរថាចាប់មនលក់យកលុយធ្វើបុណ្យចាប់វាមិនបានទៀតមនមេក្រមុំវារត់លឿននោះលឿនតទេទៀតអើអត់កើតទេខ្ញុំប៉ុន្តែចេះប្រមូលទៅព្រោះថាអ្នកមកចូលរួមអ្នកខ្លះមកដោយសប្បាយចិត្តអ្នកខ្លះទៀតមកដោយទៅចិត្តក៏មកទៅតល់ដែរអញមិនអីមកទេហើយមកនោះសួយនោះសួយអាកំណត់ជើងនឹងចុះពីកន្លែងដេកមកបាត់ទៀតដឹងទៅឯណាហើយលោកទេសនឹងទេសហើយមនុស្សមកច្រើននោះច្រើនទៅវិញបាត់ទៀតមកជើងហ្នឹងខំឲ្យលេខខំឲ្យកើតតោះដល់លោកគ្មានដឹងខ្យល់អីទៀតញោមហើយទៅវិញហ្នឹងដូចលោកម្ចាស់ដុំចានីលោកមានធរណិកាពីដើមអញ្ចឹងអនុមោទនាមយៈបុណ្យបត្តានុមោទនាមយៈបុណ្យសម្រេចដោយការត្រេកអរសម្រេចដោយការចែករំលែកហើយមកសតម៉ែម៉ែឪឪមិនសូវមានសោះសង្ស័យឲ្យធ្វើបុណ្យក្បត់ប្តីទេមិនទៅវិញហ្នឹងចែកបុណ្យឲ្យប្តីហើយចែកហ្នឹងបត់ជើងទល់មុខគ្នាមិនមែនប៉ាវស៊ីងសុំទេគឺយើងចែកបុណ្យលើកដៃសាពះគ្នាទៅវិញទៅមកបុណ្យខ្ញុំបានមកកោះកុងជាមួយឧបាសិកាជ័យយាយជាមួយលោកម្ចាស់ដុំចាន់នេះនិងមិត្តពធច្រើនច្រើនអញ្ចឹងណា អ្នកសូមជូនបនដល់ឪវាឯងសូមត្រេកអរអនុមោទនាយកចំណែកបុណ្យដែលខ្ញុំបានធ្វើហើយនឹងឲ្យបានស្មើស្មើគ្នាហើយឯនោះសាធុ3ដងចិត្តនឹងឲ្យជ្រះថ្លាពិតប្រកបនឹងបានប្រហែលអ្នកមកធ្វើដែរប៉ុន្តែមិនមែនសាទៅធុឲ្យចិត្តមិនមិនមិនត្រេកអរអានឹងក៏អត់ខ្មោចដែរនឹងប្រាប់យកទៅបុណ្យនឹងប៉ុន្តែបើតាមស្មានអ្នកខ្លះចែកអ្នកខ្លះអត់នឹងនេះចែកអីបើអាប្តីមានស្រីរហូតបាច់ចែកបាច់អីអ្នកខ្លះធ្វើបុណ្យក្បត់ប្តីអនាគតទៅជាកុំឲ្យជួបអាប្តីថោកទាបអញ្ចឹងអញ្ចឹងគាត់តែអញ្ចឹងតិចថាអត់មាននោះយេយាយនេះមកហែកអួចមើលឡងយ៉ាងថាមិនដែលឃើញមនុស្សរស់ទេចឹងបានថាអូបែបស្រឡាញ់ឡងចន្ទថាខ្លាំងចឹងបានថាទៅវិញគឺត្រូវចេះចែករំលែកអ្នកខ្លះធ្វើបុណ្យក្បត់ប្តីអញ្ចឹងមែនប្រាថ្នាកើតជាតិណាណាកុំឲ្យជួបអាប្តីម៉ាក់ហ្នឹងពេលខំប្តីដល់ពេលស្រឡាញ់ប្តីណាស្រឡាញ់ប្តីហានិយាយដូចឈួតម្ដងថាមិនឲ្យជួបម្ដងថាស្រឡាញ់ប្តីណាដល់ពេលប្តីស្រវឹងវ័យប្រាថ្នាទៅកុំឲ្យជួបអាប្តីម៉ាក់ម៉ាក់ហ្នឹងគាត់តែឆ្លោះឲ្យជួបជួបឲ្យឆ្លោះឆ្លោះឲ្យជួបជួបឲ្យឆ្លោះចុះឡើងចុះឡើងកូនពីដកចឹងយកឲ្យសមមុខហ្នឹងមានអ្នកខ្លះទេតាំងពីខេត្តអានយ៉ាងកម្ពុជាក្រោមគាត់ថាកណាធ្វើបុណ្យរាល់ថ្ងៃមិនចង់ឲ្យជួបប្តីសោះខំរក្សាសិលខំទៅវត្តថ្ងៃសិលអីហ្នឹងមិនឲ្យជួបតែប្តីកណាវាថាអញជួបនាងឯងរាល់ជាតិតែអាត្មាសួរថាហើយគាត់សួរថាចុះបើកណាធ្វើបុណ្យប្រាថ្នាមិនឲ្យជួបឲ្យប្តីកណាវាថាចង់ជួបកណាគ្រប់ជាតិតើជួបអត់ដេចគុណអាត្មាក៏សួរទៅវិញថាចុះញោមឯងរាល់ថ្ងៃធ្វើបុណ្យដែរតែធ្វើវត្តអីទៅមិនដែលខានទេមួយខែ4សិលទៅរហូតទៅយកម្ហូបពីវត្តមកផ្ទះហ៎មែនទេពីផ្ទះទៅវត្តមិនដែលខានទេហើយប្រាថ្នារក្សាសិលកុំឲ្យជួបអប្តីម៉ាក់ហ្នឹងអាដុំច័ន្ទនេះគេឡាយរួចឯងឡាយអត់រួចចប់ហ្មងកុំអីដុំច័ន្ទនេះឯងអ្នកមើលចាញ់ឡុងញ៉ាំថាទេព្រោះឡុងញ៉ាំថាគេមើលច្រើនជាងប៉ុន្តែអាត្មាឡាយអត់កើតឥឡូវថតវីដេអូទុកចាំទេសនាហើយបង្ហោះចូលពេកតែម្ដងនឹងដល់ប្រមាណហ្នឹងមិញដល់កំអហ្នឹងហើយគេដឹងហ្នឹងវាធ្វើស្រើទៅអឺដល់អាត្មាសួរថាញោមឯងបានរក្សាសិលធ្វើទៀតថាធ្វើកណាធ្វើមកមិនមិនប្រាថ្នាមិនឲ្យជួបប្តីតែប្តីវាថាចង់ជួបកណាហូតចុះប្តីញោមឯងធ្វើបុណ្យទេអេអត់ធ្វើថ្ងៃណាក៏ស្រវឹងស្រវឹងឲ្យជេរបចោវាយរហូតបាទអាត្មាថាអើមិនបាច់ចាំដល់ជាតិក្រោយគ្រាន់តែជាតិហ្នឹងបែកគ្នាបាត់ហើយបានតែបែកគ្នាប្តីស្រវឹងដេកក្រោមប្រពន្ធនៅលើផ្ទះហ្នឹងឃើញបែកគ្នាបាត់ហើយហើយរំងាប់ទៅរត់តែបែកគ្នាទៀតចឹងមែនទេញោមប្តីខ្លះដាក់ក៏ឆ្កែលុតមាត់អីវិញមកដល់ពុកមុខទៅឆ្កែលុតស្វាត់គឺគេស្មានប្រពន្ធវាថោកវិញម៉ែវាចាំយប់ចាំអីខ្មាស់ទេក៏តាមពិតមេឆ្កែសោះហើយប្តីល្អដូចឡុងចានថាអីមើលមិនឃើញឆ្ងល់មនុស្សមួយយាតបានចរិតបានមកចប់ដល់សម្ដីគ្នាវាមិនសូវល្អទេប៉ុន្តែអត្តន័យគឺស្អាតណាមិនទៅចេះផ្អែមដូចដុំច័ន្ទនេះទេគេចេះកាច់ប្រមេកាច់អីគេគេប៉ុន្តែដុំច័ន្ទនេះសំឡេងគេតែប៉ុណ្ណឹងទេញោមហើយមើលមុខឡើងកាភីភីមុខហើយចេះតែដាក់ទូរស័ព្ទចិត្តមុខទៅរួយឆ្ងល់អូគេថាគេស្អាតអូទៅរួចចឹងបានថាហើយចែកបុណ្យហ្នឹងបានបុណ្យខ្ញុំមិនមែនចែកតែប្តីទេម៉ែនៅជាមួយនឹងក៏ដោយឥឡូវមានម៉ែមកកូននៅផ្ទះយើងមកគេជូនលុយជូនកាក់ទៅវិញក៏ចែកឲ្យគេទៅប៉ុន្តែចែកហ្នឹងមើលមុខទៀតបើថាមិនម៉ែសុខសប្បាយអីអើហើយធ្វើដំណើរទៅមិនដែរដែលគេរស់រាយអញ្ចឹងចាំចែក បើថាមុខគេដូចអាណាផ្ទះ7កភ្លៀងអីហើយមិនបាច់ទេងូតទឹកងូតអីរកកន្លែងដេកពួនសងំ10គួយឲ្យស្រួលបើសិនជាអាចដាក់កលឹះអីជាប់3ហ្នឹងហ្នឹងចង់រស់ដល់ជុំក៏មករបៀបឯងឃើញមុខគេទៅយមយមកើតនេះជឿនបានឲ្យស្មាស្មាបាច់អោនបាច់ស្អីយកតែឯងបាញ់ទៅដើរលេងសងំនៅហ្នឹងណាមើលអាបាយស៊ីចុកកូនទៅសាលាចេះចុះចុះធ្លាប់តែម៉ែនៅបានជួយដល់ម៉ែមកបាត់នេះហ្នឹងមិនសូវស្រួលទៀតចឹងមិនថាផ្ដាំផ្ញើញាតិញោមហើយយើងទាំងអស់គ្នាបានធ្វើបុណ្យថ្ងៃនេះគឺជាកំណត់សម្រាប់នាបរលោកញាតិញោមណាមិនបាត់មិនបងទេបុណ្យនឹងមិនបាត់មិនបងទៅឯណាទេហើយទោះបីជាមានគេចោតគេមាក់ងាយគេថាអញ្ចេះចុះអញ្ចេះចុះអីក៏គេថាចុះគេថាគេមានមាត់តើនឹងខត់គេមិនដេចបានពីរស់រើរំខានតាំងសន្តានកុំរវល់គេថាតាមគេគិតតាមគំនិតដែលគេយល់អ្នកស្ដាប់កើតអំពល់កង្វល់ចិត្តអត់អំពើពាក្យមនុស្សមានច្រើនណាស់ខុសត្រូវខ្លះដោយលើអ្នកល្ងងលងល្ងីល្ងើមិនដឹងធ្វើតាមណាចាំមែនទេញោមវល់គេថាអេចេះត្រូវទៅតាមគេទៅគេថាអូចេះមកត្រូវទៅតាមគេទៅប៉ុន្តែខ្វះបញ្ញាខ្វះការពិចារណាដែរអ្នកធ្វើបុណ្យហ្នឹងក៏លមានបញ្ញាដែរញាតិញោមដូចយើងមកចំប្លង់បុណ្យហ្មងនេះវត្តលោកម្ចាស់នេះមានគ្រឿងសមុទ្រគឺទឹកសមុទ្រណែមានព្រៃកោងកាងអីនៅម្ដុំនេះប៉ិនមើលទៅដូចមិនកំសត់ប្រមាណទេញោមអូសាលាធម្មសភានេះក៏ថ្មបហេនឹងទឹមចាក់គ្រឹះចាក់អីប៉ុនលោកដូចរឿងស្គមស្គមមកមិនទេតែមិនសូវមានអីឆាន់ទៅដូចដងចាន់នេះនេះហើមនោះហើមដល់ក៏ដឹងគេគិតតែម៉េចវិញឆ្ងល់ហ្នឹងហើយចឹងបានថាសូមឲ្យញាតិញោមទាំងអស់ត្រេកអរចំពោះបុណ្យទូរស័ព្ទញោមណាគេទេមកមិនលើកដល់ណាខ្លួនឯងរាច់ងប់ហ្មងឡងយ៉ាងថាបោះខ្លួនឯងសោះមិនស្មានរបស់គេនេះហ្នឹងហើយអញ្ចឹងបានថាសូមឲ្យញាតិញោមទាំងអស់គ្នាត្រេកអររីករាយចំពោះបុណ្យដែលយើងបានធ្វើណាញាតិញោមទោះបីជាវារៀងយូរថ្ងៃបន្តិចឈប់ច្រើនកន្លែងបន្តិចតែយើងត្រូវធ្វើចិត្តសោមនស្សរីករាយនៅឲ្យខ្លាំងហើយក៏មានចិត្តទោមនស្សក៏មានចិត្តទោមនស្សក៏មានការអអន់សពុនចិត្តអញ្ចេះអញ្ចោះកន្លែងកន្លំអីធ្វើដំណើរអីហ្នឹងគឺថាចេះបដូរគ្នាក៏បដូរបានបដូរទៅមើលញោមណាដែលចាស់ទៅគាត់ពិបាកអង្គុយបើយើងអង្គុយកន្លែងស្រួលឲ្យគាត់អង្គុយកន្លែងល្អទៅកុំថាបោះអញបោះអញឡានគេសោះហ្នឹងបោះអញស្អប់អាត្មាអញ្ចឹងអញ្ចឹងហ្នឹងយើងធ្វើដំណើរមកគឺយើងយកបុណ្យអាហ្នឹងអាត្មាប្រាប់បុណ្យអាត្មានិយាយអែបអែបក្បែរក្បែរញោមញោមហ្នឹងឡានអស់ថ្លៃសេវាដូចគ្នាឈ្នួលអស់ដូចគ្នាតែអ្នកមានបញ្ញាគេឆ្លាតអស់លុយដូចគ្នាមែនយើងអស់លុយហើយបានបុណ្យទៀតអ្នកខ្លះអស់លុយដែរអត់បានបុណ្យនៅប្រកាន់ជូនកាយយាយខ្លះគាត់ចាស់តថេតថោតអីពិបាកចេះចុះអីឯងក្មេងអង្គុយកន្លែងល្អឃើញចាស់រៀងចង្អៀតហើយមិនបដូរឲ្យគាត់ផងចង់ស្រួលចង់សំណុកតែឯងបើគេឆ្លាតក្មេងគេអាចអង្គុយកន្លែងចង្អៀតតិចក៏បានដែរព្រោះក្មេងមានកម្លាំងអាចទ្រាំអាចអីបានអញ្ចឹងចុះហើយដល់ចាស់ប្រភេទលេខប្រភេទអីកើតទៅវិញលេងបតោកសរោមបតោកសរោមធូរទៀតឮថាយាយអូ3ថ្ងៃទៅបាត់អើណាអញ្ចឹងយើងត្រូវចេះឆ្លាតណាគឺអនុគ្រោះហើយមានអភ័យចិត្តហ្នឹងគឺថាមានមេត្តាចនិចមកធ្វើបុណ្យទោះបីជាខឹងអ្នកណាអ្នកណីអីពីមុនត្រូវបន្សាប់ចោលឲ្យអស់បន្ទោបងចោលឲ្យអស់ទុកតែចិត្តបុណ្យមួយមុខបានហើយសាកស៊ូធរអាអីចឹងទៅហើយមានប្រសំមកជាមួយច្រើនអង្គ20អង្គជាងដែរមកជាមួយហ្នឹងអូចឹងបានប្រសំអីលោកសំដែងធរសំដែងអីដែរណាណាបានចឹងដែរស្មានអត់មានលោកព្រោះញោមយាយហ្នឹងក៏ទៅណាក៏ដាក់លោកទៅដែរ សាមុនទៅរតនគិរីហ្នឹងក៏គាត់មន្តកណាទៅតាំងដងចន្ទីមិនតាន់កើតនោះកាលទៅខាងម្ដុំអូជេងអូជេងអីហ្នឹងក៏ញោមនេះដែរញោមជ័យយេងដែរហើយមណ្ឌលគិរីកាលហ្នឹងទៅដែរដុលគិរីញោមយេងដែរអាកន្លែងកណាថតនេះនោះថតអាកន្លែងគោព្រៃឯងញោមនៅគោព្រៃហ្នឹងក៏ស្នាដៃញោមជ័យយេងដែរទៅក៏ឡុងចានថាទេក្នុងឡានម្នាក់ឯង3ដងទាំងទៅទាំងមកចិត្តងាប់លោកក្រៅហ្នឹងទេទីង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 ដល់ឯងនេះចិត្តចិត្តងាប់ចិត្តរស់ប៉ុន្តែបានទៅនឹងលេងទឹកជ្រោះប៊ូស្រាអីញោមកត់នេះណាគាត់មានសទ្ធាណានឹងហើយកម្រមានណាញាតិញោមគេថាមានសទ្ធាគូកបអត់ទ្របធ្វើទៀនអ្នកខ្លះមានសទ្ធាដែរតែអត់មានទ្របប៉ុន្តែអារឿងទ្របសម្បត្តិហ្នឹងវាមានចេះមានប៉ុន្តែអ្នកខ្លះគេថាចាំដល់ច្រើនណាវាចឹងទៀតតាមពិតយើងធ្វើបន្តិចបន្តិចសិនទៅណាមានតិចធ្វើតិចមានច្រើនធ្វើច្រើនហើយបើថាមានតិចធ្វើតិចមានច្រើនក៏ធ្វើតិចទៅក៏ល្អដែរព្រោះបើយើងមានតិចហើយធ្វើតិចដល់មានច្រើនធ្វើច្រើនទៀតចុះបើធ្វើអស់ហើយលេងអត់អីចាយសោះអាហ្នឹងក៏មិនកើតកូនគេដឹងគេលេងឲ្យងាប់ទាំងអស់ហ្នឹងចឹងបានថាមានតិចធ្វើតិចមានច្រើនធ្វើតិចដែរទៅឧបមាថាមាន10000ចូល5000មាន100000ចូល50000ទុក50000អាឯងមាន100000ចូលដែរទាំងអស់ដល់ឃើញគេលក់ស្អីស្អីតាំងឃ្លានអីតាំងស្អីណាអញចង់ស៊ីដែរតែមិនស្រួលខ្លួនចង់និយាយមែនហ្នឹងអបមុខយាយយាយហ្នឹងដល់ស្អីណាស់ណាស់ចាស់ចាស់ហើយហ្នឹងនៅត្បិតត្បៀតត្បិតត្បៀតទៀតលុយអីហ្នឹងមកព្រឹក2000 3000ហេវអីហូបឆ្អែតទៀតអញទុកធ្វើប៉ុនអញទុកធ្វើប៉ុនចុះបើឈឺងាប់ក៏បានស្អីធ្វើប៉ុនហូបឲ្យឆ្អែតឆ្អែតទៅវាកម្លាំងធ្វើប៉ុនហ្នឹងចង់និយាយនេះមែនហើយបានលុយអីសំសំទុកខ្លាចក្រែងពេលឈឺទៅអត់មានលុយមើលវាមិនដែលសំសំអាត្រូវចាយវាមិនហ៊ានចាយសំសំទុកពេលឈឺអាមិនហូបហ្នឹងហើយឈឺបើហូបឆ្អែតបានស្អីឈឺចេញមកតំណោតតំណោតប្រាប់យកទៅប៉ុនប៉ុណ្ណោះធ្វើចូលចូលអាយុ77ប៉ុណ្ណឹងមិនហ៊ានចាយទេទុកពេលឈឺវាមិនដែលចាស់ហ្នឹងបើហូបឆ្អែតបានអីឈឺហើយដល់មានលុយហើយមិនហូបផងហ្នឹងហើយដល់ឈឺទៅអាលុយប៉ុណ្ណឹងមើលគ្រាន់ហើយជំងឺមនុស្សចាំងមិនមែនដូចជំងឺក្មេងទេណាចាក់ថ្នាំជ្រុលចាក់ចាក់ទៅទៀតចឹងបានថាហូបឲ្យឆ្អែតឆ្អែតទៅព្រោះមនុស្សចាស់ហ្នឹងនិយាយថារស់យូរមកនិយាយទៅតាមស្រួលបាយឲ្យចាក់ថ្មិញចាក់ចំអត្តស័យយ៉ាងម៉េចងាប់ចឹងបានថាមិនសូវស្រួលទេនេះប្រាប់យកទៅប៉ុនទៅប៉ុនក៏ធ្វើហូបក៏ហូបចាយវាក៏ចាយវាចង់ទៅទស្សនាដើរលេងឯណាក៏អញ្ជើញទៅព្រោះយើងអាយុ67 70អីវ៉ាន់ហើយគ្មានបានប្រមាណទៀតទេកុំធ្វើលយវ៉ាន់នោះលុយកាក់ប្រាក់កាសអីនោះយកល្អពេលលោកអស់ហើយទៅងាត់ទៅយកទៅមិនបានដែរមិននៅចង់បានអីទេតែបើឲ្យក៏ថយដែរប្រាប់យកប៉ុនអញ្ចឹងញោមផ្អែកសញោមផ្អែកសអ្នកធូមកមកលោកអូយលោកអ្នកធូមែនមុខហោមនឹងលឹបអ្នកធូនោះញោមឲ្យមើលយាយយាយនោះរៀងខ្មៅខ្មៅក្រៀមក្រៀមបែបជាពាក់អង្គការគេនឹកគាត់ដែរឥឡូវមនុស្សច្រើនណាទេសប៉ុណ្ណឹងបានស្ពឹកជើងមកចប់ហ្នឹងប៉ុណ្ណឹងចុះបាច់ទេសមិនបាច់អីទៀតទេព្រោះ46នាទីហើយណាញោមឯងហ្នឹងនៅបន្តិចទៀតបន្តិចទៀតស្អីមនុស្សគ្នាហេវចង់ងាប់ចង់រស់ហ្នឹងបន្តិចទៀតបន្តិចទៀតហើយបើចង់ស្ដាប់ចង់អីមើលតាម YouTube មើលអីចឹងទៅ page អីចឹងទៅហើយប៉ុស្តិ៍ភ្នំពេញនេះលោកម្ចាស់ដុងចាន់នីនេះឥឡូវចាក់មួយថ្ងៃប្រហែលម៉ោងលោក3ម៉ោងហ្នឹងហើយ3ម៉ោងហ្នឹងភ្នំពេញហ្នឹងភ្នំពេញកំពង់សោមកពតអីម៉ោងតែមួយណាដូចគ្នាហ្នឹងហើយអញ្ចឹងក្នុង3ម៉ោងហ្នឹងលឺ3កន្លែងកោះកុងលឺទៀតនេះមិនដល់លឺទៅខ្សែអំបិលទេលឺដល់នេះដែរអីនៅនេះមានហាត់យោដែរអញ្ចឹងមើល អារឿងអ្នកសុំកណាថតហ្នឹងឃើញយាយមួយមិនដឹងមកអត់ទេយាយហ្នឹងថ្មិញលើអស់លីងវៃសិតតែសំសុងណាដឹងនៅណាទេយាយអូនហ្នឹងហៅអូនយាយថតមកហឹងគាត់កាន់ទូរស័ព្ទចង់ដួលដល់សួរទៅយីញោមប្រើទូរស័ព្ទល្អណាស់ចាស់ទំនើបមានអញ្ចឹងទៀតមានអាណាថាគាត់ថាតែខ្លួនឯងដឹងទៅណាទេយាយហ្នឹងសង្ស័យរត់ពូនបាត់ហើយញោមមកដែរមិនអត់ទេយាយហ្នឹងមកមិនដឹងនៅម្ដុំណាព្រោះមុខយាយហ្នឹងមិនសូវស្អាតផងថ្មិញទៅដូចថ្មិញគោអស់លីងលើបើនឹងមុខហ្នឹងមុខនិយាយដើមកូនខ្លួនឯងមកមុខហ្នឹងហើយឥឡូវប៉ុណ្ណេះចុះញាតិញោមហើយសូមសប្បាយចិត្តត្រេកអរទាំងអស់គ្នាញាតិញោមណាសូមអនុមោទនាហ្នឹងហើយធម្មសប្បាយថ្ងៃនេះសម្ដែងគ្រាន់តែជាចំណងដៃដល់ញាតិញោមបានមកចូលរួមឲ្យត្រេកអរសប្បាយចិត្តទាំងអស់គ្នាហើយសម្ដែងទៅហ្នឹងកុំរើសយកទាំងអស់អាកន្លែងណាល្អមានន័យខ្លឹមសារចាំយកយល់ទេអាកន្លែងណាមិនល្អគ្មានន័យអីបោះចោលទៅកុំមករបៀបមកធ្វើបំឡងចាំថាទេសនាសម្បូរគេនិយាយដើមគេថាលោកនេះទេសខុសគេយំនេះប្រាប់ថាទេសទេសឲ្យខុសគេបើទេសដូចគេទេសដូចដុំយ៉ានីនឹងទេសអញ្ចឹងទេសនំហប់ហប់អាត្មាទេសខុសគេអាត្មាថាពេញចិត្តចូលចិត្តចាំមន់បើមិនពេញចិត្តមិនបាច់ទេហ្នឹងហើយបោកចំហអញ្ចឹងទៅតែនិយាយដើមនិយាយចុះកុំឲ្យអាត្មាលឺតែអាត្មាលឺអត់រួចខ្លួនទេអូននេះប្រាប់យកបំទៅហ្នឹងហើយសំបីតានាងនៅកូរ៉េជេរអាត្មាជេរនាងនឹងបាន3រោងកុំជេរថ្លើមធំជួយបបេមាត់មិនមុនទេស៊ីផុយអូននេះប្រាប់ឲ្យដឹងទៅកុំមករបៀបលោកមិនមាត់មិនមាត់លោកមិននិយាយមិននិយាយលេងលោកឯងសត្វតែចោលថងយាមកចោលស្អីស្អីគ្មានដឹងខ្យល់អីសិលលោកអីចេះចុះលោកអីណាមិនត្រឹមត្រូវដោយលោកម្ចាស់ដុងចាន់នេះមានធរដីកាពីមុននឹងចឹងថាបើលោកមិនត្រឹមត្រូវគ្មានអាណាគេឲ្យបួសទេគេសັບតអស់ហ្នឹងបើលោកមិនត្រឹមត្រូវហ្នឹងហ្នឹងហើយមានមន្ត្រីសង្ឃមានសាលាគុណមានអីសពគ្រប់បែបយ៉ាងបើលោកមិនត្រឹមត្រូវគេទុកធ្វើឆ្នាំស្អីបើដឹងថាលោកហ្នឹងមិនត្រឹមត្រូវទុកធ្វើអីអញ្ចឹងអាអ្នកថាលោកមិនត្រឹមត្រូវអាហ្នឹងទេដែលមិនត្រឹមត្រូវនោះកុំពាក់អាចោមសៀតណាចេះតែជេរលោកទៅពីទៅពះហើយមានទាំងស្រីមានទាំងអីហ្នឹងស្រីហ្នឹងគេហៅអាត្មាសិតតែអីអាចឆើតឯណាទៀតកុំពាក់នាងកប៉េលហេលនេះវាជ្រុលពេកញោមហ្នឹងហើយហ្នឹងហើយប្រៀបដូចជាចោលអីចេះចុះសេចោលអីណាចូលប្រឡំអីចោលប្លន់សាសនាដល់ទៅប្លន់មកវាណាបានមករៀលនិយាយចេញមកតទេតទេផ្ដាំផ្ញើទៅហើយមើលទៅនិយាយឲ្យត្រឹមត្រូវបន្តិចសិតតែលោកឲ្យចេះលោកឲ្យចុះអារឿងខូចមានមិនអត់ទេលោកតែឲ្យថាឲ្យចំអាខូចហ្នឹងទៅក៏មករបៀបមកໄວទាំងអស់គេថាត្រីមកកត្រកស្អុយមួយទៅស្អុយទាំងអស់និយាយដូចឈួតស្អុយមួយឆ្កោះតាមួយចេញទៅលាងទឹកឲ្យស្អាតក្រៅពីហ្នឹងចង់អាណាមជូមជូអាណាកោកោហេកុំមករបៀបហ្នឹងហើយផ្ដាំទៅនាងហ្នឹងវិញផងព្រោះនាងហ្នឹងដឹងមើលទៀតផ្ដាំនាងហ្នឹងផងថាខ្លួនជាស្រីទេប៉ុន្តែធ្វើចរិតឲ្យថ្លៃថ្នូរបន្តិចរស់ស៊ីដឹងរស់ស៊ីទៅបានលុយបានកាក់ឲ្យខំចាំម៉ែចាំឲ្យបងថ្លៃឲ្យអង្គការយពៈគេ2 3ស្ថាប័នឲ្យទៅរួចទៅកុំមករបៀបនៅឆ្លៀតជេរលោកមកខ្មែរអីឲ្យដុងច័ន្ទនេះវៃរងងាប់ហើយស្រីហ្នឹងមិនដឹងមានប្តីអត់ប្តីមិនដឹងមានមុខមីណាអាក្រក់ចង់ងាប់ប៉ុន្តែគ្រាន់តែថាធ្វើចរិតឲ្យថ្លៃថ្នូរបន្តិចក្រែងមកខ្មែរអីក្រែងគេយកធ្វើប៉ុនធ្វើអីបើចរិតនាងហ្នឹងអញ្ចឹងគ្មានអាគេបាញ់ណាយកទេធ្វើត្រឹមត្រូវទេអេឡងចន្ទថាអត់មើលមុខខ្ពើមើលមុខវាហោះកុំចេះតែថ្លោមធំហើយគេល្បីចេះទៀតគេដាក់ស្អីគេគេបោះឆ្នោតអីគេគេដាក់ឡងចន្ទថាមួយដែរគេដាក់ថាអីក្រុមអាចោថងយាមអីចេះចេះហើយ គេដាក់ឡុងចន្ទថានឹងលេខរៀងអីមួយលោកគ្រូអីធំធំទៅហើយគេដាក់ថាឡុងចន្ទថានេះសឹកមកសឹកហើយបួសវិញដោយសារតែមានតំណាក់តំណងជាមួយយាយជីបើថាមិនដឹងរឿងតដល់និយាយដែរតំណាក់តំណងមួយកំមុំមិនមែនយាយជីទេអាចគួតនេះអាណាទៅស្រឡាញ់យាយជីងាប់អីមានជាតិមានជូរស្អីមកពីណានិយាយចេញមកតំណើបតំណើបបើថាមិនដឹងទេក៏តដល់និយាយដែរស្រឡាញ់យាយជីងាប់អីយាយជីហ្នឹងស្រឡាញ់ដល់ច្បាច់កឲ្យងាប់បាទដាំបាយដាំហូបឆាន់កើតឲ្យស្លស្លឲ្យប្រៃប្រៃជ្រុលស្រឡាញ់អាណាមិនស្រឡាញ់ទៅស្រឡាញ់យាយជីគេថាឡុងចន្ទថាហ្នឹងតំណាក់តំណងមួយយាយជីសឹកមួយសាហើយបួសវិញស្រឡាញ់យាយជីយាយជីស្អីយាយជីមុខអន់ជាងញោមយេងយាយជីខ្លះមុខដូចកំប៉ុងគោចន់អាត្មាមិនស្រឡាញ់ទេយាយជីបើស្រឡាញ់ស្រឡាញ់យាយចង់វិញព្រោះមិនយាយជីយាយចង់យាយជួយហ្នឹងហើយបើញោមយាយញោមញោមជួយបកែជួយគេណាយាយជួយត្រូវហើយបកែជួយគេវត្តណានឹងអត់តាក់ទងទេមូលមកមិនតែវត្តហ្នឹងទេបើតាមអាត្មាដឹងមកតាំងពីប្រហែលឆ្នាំមុន5ឆ្នាំមុន6ឆ្នាំមុន7ឆ្នាំមុនទៅនេះទៅនោះទៅនេះទៅនោះយាយចង់ចង់ទៅជួយហើយជួយគ្មានចង់បានអីចង់បានតែបុណ្យដូចយាយខ្លះតាមបងតាមការគេនេះគេមានរវល់អីជួយដល់ហើយមកបានមកទេដល់សួរយាយឲ្យប៉ុន្មាន3000ហើយសួរចាំមិនឲ្យតិចចេះយកអត់អត់ចង់បានអីទេតែគេឲ្យឲ្យអសទ្ធាគេណែអាហ្នឹងយាយចង់ចង់ចង់ឲ្យយាយជួយជួយទៅគេហើយបើយាយចង់វិញចង់ទៅវិញហ្នឹងយាយហ្នឹងហើយមុខដូចយាយយាយបងហ្នឹងនឹងយាយមួយណាសង្សារយាយមួយពាក់វ៉ែនតាហ្នឹងហ្នឹងលោកអត់ទេអេណាស់ហ្នឹងឲ្យដាក់ថ្មិញមាសទៀតឃើញទេចឹងបានគិតពិចារណាទាំងអស់គ្នាហើយផ្ដាំទៅអាអ្នកសរសេរហ្នឹងផងថាដឹងមិនច្បាស់ទេកុំនិយាយនាំមកខ្មាស់គេទេកុំនិយាយអីហើយយើងស្អីយើងជាប្រសក់ហ្នឹងទៅចេះដេញដោលស្អីបើយើងហ្នឹងវាថាលោកនឹងកើតលោកនេះវាអន់លោកនេះមិនល្អយើងខ្លាំងមកបួសខ្លួនឯងម្ដងមកហើយមានអាម្នាក់នោះគេថាគេចូលដែរវត្តគេចូលសិក្សាមេរៀនពុទ្ធអាត្មាអាខ្មោចសិក្សាមេរៀនពុទ្ធចេះធោអានតិចតិចនិយាយមើងងាយលោកវៃបហាលោកអូអាហ្នឹងមេរៀនពុទ្ធអាហ្នឹងមេរៀនពុទ្ធឲ្យតាមវៃបហាលោកអញ្ចឹងចឹងបានថានិយាយមួយម៉ាត់ឲ្យខ្លីគឺតំណើបទាំងអស់ហ្នឹងមិនមែនខ្សាយទេព្រោះតំណើបហ្នឹងគឺវាស្អប់តំណើបនឹងគ្រាន់តែផ្ដាំផ្ញើប៉ុណ្ណឹងចុះហើយទាំងស្រីទាំងប្រុសអ្នកដែលជេរលោកជេរអីហ្នឹងកុំស្មានអីបង្ហោះវីដេអូឃ្លីបអីប៉ះមួយឡុងចន្ទថាឡុងចន្ទថាញើតអីទៅមិនរួចទេអូនប៉ុណ្ណេះប៉ុណ្ណេះស៊ីផុយហ្នឹងហើយមិនមែនដងចន្ទនេះគេដាក់ទៅសំងំគេដាក់នៅសំងំឡុងចន្ទថាអត់ទេព្រោះគ្មានប៉ុនគ្មានសាក់អីផងឡុងចន្ទថាវាសាមញ្ញអញ្ចឹងអត់មានញើតអីត្រូវនិយាយទេហើយយើងនិយាយនិយាយតែអាណាមើងងាយលោកទេរឿងប្រសំគ្នាឯងអាត្មាគោរពអ្នកបួសដូចគ្នាអាត្មាការពារហ្នឹងសុកចិត្តអាត្មាគេជេរបចោអាត្មាគោលដៅរបស់អាត្មាចង់ឲ្យអ្នកបួសទាំងអស់បានល្អបានសុខបើអាត្មាមិននិយាយអីពួកអាហ្នឹងហ៊ានជេរអាត្មាប៉ុន្តែមកពីអាត្មាបកែការពារនិយាយការពារលោកគ្នាឯងហ្នឹងហើយមានស្រីហ្នឹងគេថាទៀតគេជេរតែលោកខូចផ្សេងទៅគេមិនបានថាយើងហើយយើងអីចេះតវ៉ាស្អីដែរធម្មតាទេញាតិញោមគេថាដបូលជ្រក់តែមួយទ្រទ្រង់ទងជ័យព្រះអរហន្តតែមួយបានន័យថាដូចបងប្អូនអ្នកបួសដូចគ្នាហើយបើយើងមិនការពារអ្នកបួសដូចគ្នាទៅការពារអ្នកណាឃើញទេហើយចាក់ខូចការពារដែរគេសួរមកវិញអ្នកណាទៅការពារអាខូចបើដឹងថាអានឹងខូចសរេទៅចង់ស្ងោស្ងោចង់ស្អីស្អីទៅប៉ុន្តែគេត្រឹមត្រូវកុំមកចេះតែមកកុំចេះតែចោលទៅចឹងវាមិនត្រូវរឿងទេហើយបើយើងមិននិយាយគេថាយើងអញ្ចឹងមែនអញ្ចឹងបានផ្ដាំផ្ញើឲ្យច្បាស់លាស់អញ្ចឹងទៅឥឡូវប៉ុណ្ណេះចុះសំរុំតាមពេលវេលា56នាទីថាថាថាมันបាន1ម៉ោងឥឡូវជិត1ម៉ោងក៏ដោយនៅពធទេសនាបញ្ចប់ប៉ុណ្ណេះញាតិញោមសំខាន់តីភីទោសរាល់ពាក្យសម្ដីលើលុះខ្វះខាតអីចំណុចណាល្អក៏យកទុកក្នុងចិត្តចំណុចណាអាក្រក់ក៏បោះចោលឲ្យអស់ទៅហើយសូមលើកឡើងបុណ្យកុសលប្រគេនលោកម្ចាស់គ្រប់ព្រះអង្គជូនបុណ្យញាតិញោមពុទ្ធបរិស័ទស្រីប្រុសគ្រប់គ្នាសូមទទួលបានចំណែកបុណ្យស្មើស្មើគ្នាសូមអនុមោទនាសូមអនុមោទនាសាធុឲ្យលឺញាតិញោមបានបុណ្យច្រើនសូមអនុមោទនាចឹងប្រឹងជំទាវហ្មង ធម៌ទេសនាចប់តែប៉ុណ្ណេះឯងអេវ៉ាំង។